សួស្ដីមកកាន់ IT Podcast Season 1ដែលជា Season ដំបូងដែលយើងនឹងផ្ដោតទៅលើវិធានបទមួយគឺមានចំណងជើងថាអ្នក IT ចំនួនថ្មីឬក៏យើងអាចហៅថា New ITer ហើយនៅក្នុងអប isode ទី1នេះយើងនឹងផ្ដោតទៅលើវិធានបទមួយទៀតដែលយើងចាប់ផ្ដើមពីការចាប់ផ្ដើម career តាក់ទងទៅនឹង IT នេះតែម្ដងដែលយើងនិយាយអំពី background យើងផ្ទាល់ហើយនៅក្នុងអប isode ទី1នេះយើងមានការចូលរួមពីខ្ញុំផ្ទាល់ហើយជាមួយនឹងដៃគូខ្ញុំម្នាក់ហើយជំហានដំបូងយើងសូមណែនាំខ្លួនជាមុនសិនហ្នឹងហើយខ្ញុំឈ្មោះរតនៈឬក៏អាចហៅខ្ញុំណាក់ខ្ញុំបច្ចុប្បន្នជា software engineer នៅក្រុមហ៊ុន Magalai នៅរាជធានីភ្នំពេញហើយមានបទពិសោធន៍ទៅលើផ្នែកនេះចំនួន5ឆ្នាំហើយបូករួមទាំងបទពិសោធន៍ជិត2ឆ្នាំនៅប្រទេសកូរ៉េខាងត្បូងផងដែរហើយខ្ញុំគិតថាបទពិសោធន៍ប៉ុណ្ណេះវានៅតិចទេប៉ុន្តែខ្ញុំគិតថាវានឹងអាចមានអត្ថប្រយោជន៍បើសិនជាខ្ញុំចែករំលែកនឹងបទពិសោធន៍ដែលខ្ញុំបានឆ្លងកាត់ហ្នឹងទៅកាន់អ្នកដែលគាត់កំពុងតែចាប់ផ្ដើមនៅ skill ដូចខ្ញុំដែរហ្នឹងហើយអញ្ចឹង podcast ថ្ងៃនេះគឺមិនមានតែខ្ញុំម្នាក់ឯងទេមានដៃគូខ្ញុំម្នាក់ទៀតដែលដៃគូខ្ញុំម្នាក់ទៀតមានឈ្មោះថា Kevin សូមស្វាគមន៍ Kevin អាចជួយណែនាំខ្លួនទៅកាន់គ្នាយើងបន្តិចបានទេបាទជាដំបូងសួស្ដីទៅកាន់រដ្ឋណាហើយសួស្ដីទៅកាន់ប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទឈ្មោះ Kevin មែនតើវាគឺជា nickname ហើយដោយសារតែខ្ញុំអត់តន់ចង់បញ្ចេញមកហើយបញ្ចេញឈ្មោះអញ្ចឹងខ្ញុំសូមលាក់សិនចាំបើមានណាខ្ញុំខ្លានគ្រប់គ្រាន់ចាំខ្ញុំបញ្ចេញហើយអ្នកទាំងអស់គ្នាឃើញអូខេខ្ញុំក៏ជាអ្នក IT ដូចរតនៈដែរហ្នឹងហើយអូខេខ្លីៗពីខ្ញុំហើយអត់អត់អីទេអត់អីទេអឺមកដែរបច្ចុប្បន្នអឺដូចពងភ្លៀងតើអត់ណែណែអឺបើសិនជាស្ដាប់ទៅលើសលេងភ្លៀងហ្នឹងអាហ្នឹងដោយសារតែឥឡូវភ្លៀងស្រិចស្រិចនៅខាងលើហើយយើងទីខត់ហ្នឹងវាម៉ោងខ្ទង់10ជាងហ្នឹងហើយអញ្ចឹងវាភ្លៀងទៅយប់ស្រិចស្រិចជាក់ជាក់ស្រួលហ្នឹងហើយអញ្ចឹងយើងបានណែនាំខ្លួនហើយហើយមានចំណាប់អារម្មណ៍មួយដែរចំពោះអប isode ទី1នេះយើងចាប់ផ្ដើមជាមួយការចាប់ផ្ដើមជាមួយ Career IT ហ្នឹងហ្មងអឺតបងយ៉ាវារៀងផ្ទៃដែរវាវារៀបចំយើង plan មកជួយដែរប៉ុន្តែត្រង់តែយើងបាន start គេតែ start ឥឡូវហ្នឹងអញ្ចឹងអឺសម្រាប់ខ្ញុំដូចជាអត់ថោះអត់មានបញ្ហាទេធម្មតាដូចតែខ្ញុំក៏ធ្លាប់ហាត់សំយ៉ាយឯច្រើនហើយខ្ញុំក៏ធ្លាប់បរិញ្ញាធ្លាប់អីចឹងគឺខ្ញុំកាត់ថយការផ្សាយបានច្រើនណាស់ហ្នឹងអញ្ចឹងយើងបកទៅប្រធានបទយើងវិញដែលយើងនិយាយអំពីបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់មុននឹងទទួលបាននៅការងារឬក៏អាចថា background before getting a job អញ្ចឹងអាចគ្នាយើងប្រកាសជាឆ្ងល់ហើយតើហេតុអីបានយើងលើកយកប្រធានបទនេះមកសម្រាប់ episode ទី1អញ្ចឹងយើងបកទៅកាន់ប្រធានបទយើងវិញដែលយើងបានដាក់ប្រធានបទយើងចំពោះអប isode ទី1នេះថាបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់មុនទទួលបាននៅការងារឬក៏យើងអាចនិយាយបានថា background before getting a job អញ្ចឹង Kevin អាចជួយនិយាយពីចំណាប់អារម្មណ៍តាក់ទងទៅនឹងប្រធានបទនេះបានទេខ្ញុំគាត់ថាគ្នាប្រកាសជាឆ្ងល់ហើយតើហេតុអីបានយើងជ្រើសយកប្រធានបទនេះជាអប isode ទី1អឺខ្ញុំគិតថាល្អដែរខ្ញុំគិតថាអាហ្នឹងវាត្រឡប់ទៅការណាការអារម្មណ៍ខ្ញុំនៅជានិស្សិតវិញឆ្នាំទី1ទី2ហ្នឹងគឺខ្ញុំបារម្ភដែរខ្លាចអត់មានការងារធ្វើឬក៏ខ្ញុំត្រូវធ្វើម៉េចដើម្បីបានការងារអីចឹងណាហើយបើជំនាន់យើងរៀនវិញ IT វាអត់តន់រេកឬក៏ស្គាល់ទលំទលាយដែរឡើយគាត់គិតថាវាជាមុខវិជ្ជាមួយធម្មតាឬក៏សាមញ្ញសាមញ្ញដូចគណនីដូចអីអញ្ចឹងណាតែតែឥឡូវវារៀងរេកធំទៅឃើញថាមានទីផ្សារការងារគួរសមប្រាក់ខែគួរសមអីអញ្ចឹងហើយក៏ឃើញថាមាននិស្សិតយើងរៀនច្រើនដែរឥឡូវអញ្ចឹងគាត់ថាវាគួរចាប់អារម្មណ៍ដែរបើនិយាយតើតើចំណាប់អារម្មណ៍ខ្ញុំតើតើប្រធានបទហ្នឹងនិយាយដូចយើងបកទៅក្រោយវិញណាយើងមានការបារម្ភមែនតើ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 នឹងការចាប់ផ្ដើមជំនាញថ្មីរបស់យើងតាំងពីនៅវិទ្យាល័យអត់ដឹងថាតើយើងគួរជ្រើសរើសនៅមុខវិជ្ជាអីដើម្បីរៀននៅសាកលវិទ្យាល័យតើហើយយើងជ្រើសនេះក៏យើងអត់ច្បាស់ដែររបៀបទៅសិនណាព្រោះយើងអាចថា
យើងប្រកាសជាអ្នកដែលគាត់រើសជំនាញនេះគាត់ប្រកាសជាគាត់អាចប្រើប្រាស់កុំព្យូទ័របានតិចតួចហើយគាត់អាចថាចេះ Word Excel អីចឹងណាហើយអ្នកខ្លះគេក៏គាត់មានកុំព្យូទ័រនៅផ្ទះអីចឹងទៅហើយគាត់គិតថាគាត់អាចនឹងជួយចិត្តកុំព្យូទ័រគាត់រៀនជំនាញហ្នឹងតែចេះស្ដាយនៅពីក្រោយខ្ញុំគិតថាវាមានរឿងច្រើនណាដែលយើងត្រូវដឹងមុនពេលដែលយើង start មិនមែនតែប៉ុណ្្នឹងទេហើយអ្វីដែលខ្ញុំនិយាយហ្នឹងគឺជាការរំពឹងទុកខ្ញុំការពីខ្ញុំចាប់ផ្ដើមខ្ញុំចេះ Word Excel តិចតួចខ្ញុំថាអូត្រូវជំនាញ IT ហ្នឹងហើយតែចេះស្ដាយនៅពេលយើងចាប់ផ្ដើមវាអត់អញ្ចឹងទេIT ហ្នឹងវាគ្រាន់តែWord Excel ហ្នឹងវាគ្រាន់ជាផ្នែកមួយទូចតែប៉ុណ្ណោះនៅក្នុងវិស័យមួយហ្នឹងអញ្ចឹងហើយយើងលើកយកប្រធានបទនេះមកដាក់ topic ទី1ឬក៏ episode ទី1គឺដោយសារតែចំណុចនេះឯងយើងសម័យទៅវិញការយើងចាប់ផ្ដើមនៅជំនាញយើងដំបូងតាំងពីការរើសជំនាញយើងថាតើអារម្មណ៍យើងមិនហើយយើងត្រូវត្រៀមខ្លួនអីខ្លះដើម្បីរើសឲ្យត្រូវកុំឲ្យរើសខុសចឹងណាកុំឲ្យមានការរំពឹងទុកខ្ពស់អំពីវាដល់ពេលយើងមកធ្វើវាទទួលបាននៅលទ្ធផលអត់ដោយការរំពឹងទុកយើងហើយយើងខកបំណងហើយក៏ខ្ញុំធ្លាប់ជួបដែរមិត្តភក្តិដែលគាត់ចូលរៀនហើយគាត់ drop នៅឆ្នាំទី1ឬក៏ឆ្នាំទី2ដែលថាតែគាត់មុខជំនាញនេះខុសអញ្ចឹងខ្ញុំគាត់ថាគ្នាយើងកុំឲ្យដើរផ្លូវហ្នឹងអីព្រោះអីយើងខាតឆ្នាំច្រើនណាយ Kevin ចំពោះថ្នាក់ Kevin ឯងតើមានមិត្តភក្តិដែលគាត់ត្រប់ពាក់កราផ្លូវឬក៏ជប់រៀននៅចិត្តចប់ឆ្នាំដែរអត់រៀនចប់ឆ្នាំខ្ញុំអត់សូវច្បាស់ដែរបើរៀនចប់ឆ្នាំអត់សូវមានតែបើដើមឆ្នាំដូចឆ្នាំទី1ទី2ហ្នឹងផ្សេងមានច្រើនគួរសមដែរហើយប៉ុន្តែវាមិនច្រើនណាស់ណាតែគាត់ថាបើសិនជាឲ្យរើសជាជំនាញទៅជា software engineer ឬក៏ជាអ្នកសរសេរកូដផងគឺអត់ស្អបានច្រើនទេថាថាមួយថ្នាក់អីអាចបានដែរយ៉ាងច្រើនអាចថា10អ្នកចឹងថាមួយថ្នាក់30អ្នកទៅ40អ្នកយើងអាចរកបាន10អ្នកគឺថាច្រើនដែលអាចធ្វើការឬក៏ចាប់ចូលជំនាញជា software engineer ហ្នឹងតែបច្ចុប្បន្នកន្លែងហ្នឹងតិចខ្ញុំមិនបានន័យថាมันคล้ายជា software engineer ហើយគាត់បញ្ចុកចិត្តឲ្យគាត់មាន talent ឬក៏គាត់មានចំណង់ចំណូលចិត្តរបស់គាត់ទៅតាមបែបផែនរបស់គាត់អីចឹងទៅយើងមិនអាចថាយើងរៀន IT យើងទៅធ្វើ IT ហើយយើងខ្លាចជា software engineer ហើយយើងជោគជ័យជាងគេអត់ទេអាហ្នឹងគាត់ថាវាត្រូវអ្វីដែលយើងរៀនហើយយើងរៀនហើយយើងត្រូវយើងទទួលបានការងារតាមដែលកោដៅយើងធ្លាប់គិតទុកអីចឹងណាហ្នឹងហើយហ្នឹងហើយយេយើងមើលឃើញអញ្ចឹងដែររបៀបមិត្តភក្តិដែលគាត់រៀនដែរក៏គាត់អត់ដើរផ្លូវដូចយើងគាត់រៀនដើម្បីតែយកចំណេះដឹងគាត់ទៅធ្វើ business របស់គាត់ដែលគាត់គិតទុកមកអញ្ចឹងទៅអ្នកខ្លះក៏គាត់ត្រឡប់ទៅផ្ទះរបស់គាត់វិញធ្វើ business គាត់ដោយប្រើនៅ skill ដែលគាត់មានអ្នកខ្លះក៏គាត់ទៅបរៀនហើយគាត់យកអាចំណេះដឹងខាងផ្នែក IT ហ្នឹងទៅប្រើប្រាស់ផងដែរអាហ្នឹងអ្វីយើងមើលឃើញហើយអ្នកខ្លះយ៉ាគាត់អត់បានទទួលការងារមែនតែគាត់ជោគជ័យផ្នែកគាត់អញ្ចឹងទៅអាហ្នឹងគាត់ដើររៀងខ្លួនយើងមិនហ៊ាននិយាយថាអ្នកណាជោគជ័យជាងអ្នកណាទេគ្រាន់តែអ្វីដែលយើងត្រូវដឹងនោះគឺគោលដៅរបស់យើងគោលដៅរៀងខ្លួនហ្នឹងហើយឥឡូវយើងគិតថាចំណុចនេះទៅតែប៉ុណ្្នឹងទៅយើងអាចចូលចំណុចដែលយើងនឹងត្រូវនិយាយហ្មងគឺយើងនិយាយចាប់ផ្ដើមពីបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់តាំងពីនៅវិទ្យាល័យរហូតមកដល់ទទួលបានការងារធ្វើKevin ឯងនិយាយប្រាប់ពួកយើងបានថាតើការដែល Kevin ឯងរៀននៅវិទ្យាល័យតើបានត្រៀមខ្លួនមិនខ្លះមុនពេលដែលយើងជ្រើសរើសនៅជំនាញខាងផ្នែក IT នេះហើយតើ Kevin ឯងរៀនផ្នែកអីគេផ្នែកវិទ្យាសាស្ត្រឬក៏ផ្នែកសង្គមអីចឹងណាដើម្បីឲ្យបងប្អូនដែលគាត់មានបំណងចង់រៀនផ្នែកនេះគាត់អាចថាទុកជាបទពិសោធន៍សម្រាប់គាត់ឬក៏ជាគំនិតមួយក្នុងការត្រៀមខ្លួនដើម្បីដើរទៅផ្លូវនេះដូចយើងដែរអូខេសំណួរឡងមែនតើទៅខ្ញុំអត់មានបានត្រៀមខ្លួនអីទេបញ្ហាថាជាថ្នាក់ទី7វាជារឿងចៃដន្យដែរដែលអ្នកផ្ទះខ្ញុំឲ្យគាត់ឲ្យខ្ញុំទៅរៀនណាអញរៀនកុំព្យូទ័ររៀនដំបូងរៀន Word Excel Typing ឯធម្មតាតែដល់ក្រោយមកក៏មានឱកាសទៅរៀនវគ្គជួសជុលចេះ Set up Windows ចេះស្គាល់ RAM CPU ស្គាល់ system unit ស្គាល់ monitor ស្គាល់អីទៅហើយវាមិនមែនជាចំណងចំណោទចិត្តទេដោយសារតែការហ្នឹងខ្ញុំជាស្មីសោកស្រាយចូលចិត្តលេងអីតាមរបៀបសោកស្រាយអញ្ចឹងអត់ចូលចិត្តលេងគ្រឿងអេឡិចត្រូនិកអីចឹងទេហើយ
ម្យ៉ាងទៀតពេលហ្នឹងខ្ញុំចូលចិត្តដែរការអានការស្វែងយល់ពីប្រវត្តិសាស្ត្រភូមិសាស្ត្រអីចឹងឯងអត់ចូលចិត្តវិទ្យាសាស្ត្រហ្នឹងហើយចូលចិត្តមើលពីប្រវត្តិសាស្ត្រដូចប្រវត្តិសាស្ត្រភពលោកប្រវត្តិសាស្ត្រខ្មែរឬក៏អីចឹងណាហើយពេលខ្ញុំរៀនដល់ទី12ក៏ខ្ញុំរៀនផ្នែកសង្គមដែរតែនៅពេលដែលរៀនចប់ក៏គិតថាបើសិនខ្ញុំរៀនច្បាប់ខ្ញុំគិតពីទីផ្សារខាងនេះប្រហែលជាខ្ញុំនឹងពិបាកបន្តិចហើយខ្ញុំអត់និយាយទៅលើបរិបទសង្គមនយោបាយឬក៏អីខ្ញុំនិយាយទៅលើការយល់ឃើញរបស់ផ្ទាល់ខ្លួនខ្ញុំហ្នឹងហើយតមកនៅពេលហ្នឹងខ្ញុំក៏បានគិតទៅលើមួយផ្លូវទៀតគឺ IT ហ្នឹងដោយសារតែខ្ញុំចេះកុំព្យូទ័រអញ្ចឹងខ្ញុំគិតថាខ្ញុំអាចរៀន IT បានអឺហើយក៏ពេលហ្នឹងដំបូងឡើយក៏មិនទាន់គិតថាមករៀន IT ទៀតដោយសារតែអ្នកផ្ទះគាត់ឲ្យដាក់ពាក្យគ្រូសិនមិនតែដាក់ពាក្យគ្រូទៅគឺដាក់ទៅគឺខុសខែតដោយសារខ្ញុំកើតនៅខេត្តព្រះវិហារហើយខ្ញុំរស់នៅកំពង់ធំដល់ពេលអញ្ចឹងហើយប្រហែលទទួលពាក្យបន្តិចតទៅខ្ញុំទៅព្រះវិហារវិញអញ្ចឹងខ្ញុំអត់ចង់ញញអីច្រើនខ្ញុំឡើងមកពេញហើយបានការឧបត្ថម្ភពីអ៊ំពូមីងរបស់ខ្ញុំដែរគាត់ឧបត្ថម្ភឲ្យខ្ញុំរៀននៅសកលហ្នឹងក៏ខ្ញុំជ្រើសរើសយក IT ហ្នឹងទៅហើយវាប្រហែលដែរដោយសារតែយើងចាញ់ពីឋានៈសង្គមហើយយើងបាន focus ទៅលើគណិតវិទ្យាវិទ្យាសាស្ត្រប៉ັດឬក៏អីច្រើនហ្នឹងអញ្ចឹងអាការគិតបែបតកការគិតបែប logic របស់យើងគឺនៅមានភាព on មែនតើប្រហែលខ្លាំងមែនតើដោយសារតែយើងធ្លាប់ពីមុនមកយើងធ្លាប់ផ្ដោតទៅលើអសសាហើយនឹងការគិតបែបគេហៅ two បើយើងគិតបែបតកមានថាយើងគិតសំរួលឲ្យតូចទៅហើយចាប់យកអីមួយជា specific គណិតវិទ្យារូបវិទ្យាឬក៏អីចឹងតើអញ្ចឹងវាត្រូវកាត់បែបរឹងតិចអញ្ចឹងនេះខុសពីការកាត់បែបសង្គមអញ្ចឹងកន្លែងហ្នឹងខ្ញុំត្រូវរៀនហាត់ពត់ខ្លួនឯងណាចូលឆ្នាំទី1វាអត់សូវពិបាកទេដោយសារតែនៅសាលាហ្នឹងខ្ញុំរៀននៅភូមិហ្នឹងគ្រូបរិញ្ញាបត្រពី basic មកច្រើនឧទាហរណ៍យើងទៀនគីមីវិទ្យាគ្រូបរិញ្ញាបត្រតាំងពីរបៀបផ្លឹងសម័យកាលតាំងពីអីផ្សេងផ្សេងតាំងពី basic មកអញ្ចឹងវាធ្វើឲ្យយើងចូលបានច្រើនអញ្ចឹងក៏យើងចាប់ផ្ដើមពីពេលហ្នឹងមកវិញហើយមួយទៀតគឺការតាំងចិត្តយើងថាការនៅវិទ្យាល័យយើងអាចបន្តថាវាជាគេហៅថាប្រព័ន្ធអប់រំទូទៅយើងរៀនលាយចូលគ្នាលបាយចូលគ្នាហើយយើងអាចបន្តថាអូខេដោយសារតែមានការរៀនគួរហើយយើងអត់មានលុយរៀនគ្រប់គ្រាន់យើងអាចបន្តអាហ្នឹងយើងមានលេសច្រើនខ្ញុំទទួលស្គាល់ថាពេលហ្នឹងគឺអត់សូវមានលុយចាយទេហើយខ្ញុំអត់អាចមានលុយទៅរៀនគួរទេអញ្ចឹងខ្ញុំស្អប់អាហ្នឹងមួយដែរប៉ុន្តែបានអ្នកនៅហ្នឹងគិតដូចខ្ញុំមានសមត្ថភាពរៀនគួររៀនអីក៏រៀនតែទៅឯហ្នឹងចេះខ្លួនឯងទៅហើយនៅពេលដែលត្រឡប់មកវិទ្យាល័យសាកលវិទ្យាល័យហ្នឹងខ្ញុំក៏ប្រាប់ខ្លួនឯងថាបើសិនជាខ្ញុំរៀនខ្សោយឬក៏មិនអាចធ្វើអីបានតាមក្តីស្រឡាញ់ហើយដោយសារតែមុខវិជ្ជា IT ហ្នឹងគឺយើងរើសយកខ្លួនឯងហើយបើយើងរៀនខ្សោយឬក៏មិនទទួលបានលទ្ធផលគបបំណងទេអាហ្នឹងគឺជាកំហុសរបស់យើងសុទ្ធសាធអញ្ចឹងខ្ញុំមានតែខិតខំប្រឹងប្រែងទីយ៉ាងឆ្នាំទី1នឹងឡើងមកតែគាត់ថាទៅនៅពេលយើងព្យាយាមទៅមុខជាមួយគេក៏វារៀងពិបាកដែរដោយសារតែដូចខ្ញុំនិយាយមុនអញ្ចឹងគឺការកាត់របស់យើងគឺវាត្រូវការផ្លាស់ប្ដូរមកជាវិទ្យាសាស្ត្រប៉ិតឡើងវិញហើយការរៀន IT ហ្នឹងវាខុសពីការកាត់របស់ខ្ញុំច្រើនដោយសារតែដំបូងឡើយខ្ញុំថាគាត់ថាខ្ញុំនឹងមកត្រូវរៀន Photoshop រៀនពីអ៊ីនធឺណិតរៀនពីបកាចុចកុំព្យូទ័រហ្នឹងគឺចុចយកឲ្យចេះខ្លាំងជាងមុនតែជាក់ស្ដែងគឺអត់ទេគឺចូលមកដល់រៀន C រៀនភាសា C ហ្នឹងគឺមកស្គាល់ variable ស្គាល់អីការតាំងអាញ៉ាត់អីហើយប្រើលក្ខខណ្ឌប្រើហ្នឹងគឺរបៀបគណិតវិទ្យាសាស្ត្រអញ្ចឹងតបងឡាយខ្ញុំមានអារម្មណ៍ថាមោទនភាពខ្លួនឯងច្រើនដោយសារតែគិតថាខ្លួនឯងនឹងចេះ IT ច្រើនហើយមករៀងលើគេអញ្ចឹងប៉ុន្តែដល់ពេលជាក់ស្ដែងអ្នកដែលគាត់បកកាយកណិតឬក៏គាត់មានគេហៅថានីតិជាទូទៅខ្ញុំឃើញអ្នកនីតិ B ឬក៏បើនីតិ A គឺខ្ញុំអត់ឃើញដោយសារពួកគាត់ចូលថ្នាក់អារូបក៏ហើយបើអ្នកនីតិ B ដែលគាត់អត់ចេះកុំព្យូទ័រសោះហ្មងប៉ុន្តែការគាត់បោះការរៀនរបស់គាត់គឺឆាប់ចាប់បានហើយទៅលឿនអញ្ចឹងគឺល្អមែនតើប៉ុន្តែក៏មិនបានន័យថាបើថាយើងរៀនសង្គមឬក៏យើងរៀនអីចាញ់ពីថ្នាលអប់រំទូទៅហ្នឹងយើងអត់អាចមករៀន IT អត់បានទេគឺយើងរៀនបានដូចគ្នាគាត់ថាការចាប់ផ្ដើមគឺវាអាស្រ័យលើខ្លួនយើងតែយើងចង់គេហៅថាស្រោចទឹកបដោះប្រឡងយើងចាញ់ពីហ្នឹងមកសាជាថ្មីអត់គាត់ថាវារៀងពិបាកបន្តិចមិនដែរគាត់ថាវាមិនអត់ទៅរួចទេ
វាទៅរួចប៉ុន្តែគ្រាន់តែវារៀងពិបាកហ្នឹងហើយបាទគិតពីពេលស្គាល់ Kevin ខ្ញុំអត់ជឿថា Kevin រៀនមុខវិជ្ជាសង្គមទេព្រោះគាត់ប្រកែកជាងខ្ញុំការគិតគាត់លឿនហើយទាំងដែលខ្ញុំរៀនមុខវិជ្ជាវិទ្យាសាស្ត្រនេះតែទៅជាមានរបៀបការគិតបែបគណិតវិទ្យាហ្នឹងចាញ់គាត់វិញអញ្ចឹងម្យ៉ាងដែរហើយពេលហ្នឹងគណិតបានតែអីចាំអត់គណិតខ្ញុំបានអើទេគឺខ្ញុំរៀនចូលមកជាប់ខ្ញុំចាំបានថាខុសអូខេខ្ញុំសុំកាត់កន្លែងហ្នឹងតិចពេលហ្នឹងគឺទោះបីថាខ្ញុំរៀនសង្គមក៏ខ្ញុំអត់បដោតលើខ្មែរដែរខ្មែរហ្នឹងគឺខ្ញុំរៀនធម្មតាធម្មតាទេគឺខ្ញុំបដោតលើគណិតវិទ្យាគណិតវិទ្យាគឺខ្ញុំសំដោយដែលខ្ញុំមានចាយរាល់ថ្ងៃហ្នឹងគឺខ្ញុំយកទៅរៀន2ដងខ្ញុំរៀនពេលព្រឹកព្រលឹមម្ដងជាមួយគ្រូបរៀនផ្ទាល់ស្ងាត់ខ្ញុំហ្នឹងហើយខ្ញុំទៅរៀនពេលល្ងាចជាមួយគ្រូដែរគេល្បីនៅក្នុងសាលាហ្នឹងខ្ញុំទៅរៀនមកគាត់ឃើញថាគាត់ប្រកែកបញ្យល់មែនអញ្ចឹងខ្ញុំក៏ដោយសារពេលហ្នឹងខ្ញុំមានផែនរបស់ខ្ញុំដែរខ្ញុំគិតថាបើសិនខ្ញុំរៀនច្បាប់ទេខ្ញុំទៅរៀន IT ហើយខ្ញុំលើទៅលៀងលៀងមកពីគេទេថា IT ត្រូវការគណិតវិទ្យាអញ្ចឹងក៏ខ្ញុំជាយើងពង្រឹងវាពីពេលហ្នឹងដែរគាត់ថាខ្ញុំអត់ទៅចូលចិត្តត្រង់ថានៅពេលយើងរៀនគណិតវិទ្យាទៅវាអត់ដឹងថាយកទៅអនុវត្តលើអីវាអត់មានចេញ result ភ្លាមភ្លាមអញ្ចឹងធ្វើឲ្យខ្ញុំមានអារម្មណ៍ថាធុញទ្រាន់ព្រោះតែគេឲ្យបន្តិញសម័យការ degree ទី 2A ស្មើអីណានអីដល់ពេលខ្ញុំបន្តិញទៅវាអត់ដឹងថាយកអានឹងទៅធ្វើអីអញ្ចឹងខ្ញុំគិតថាវាអត់បានការចំពោះខ្ញុំអញ្ចឹងវាកន្លែងហ្នឹងវាអវិជ្ជមានដែរបើស្អីខ្ញុំបន្តិញអានឹងឲ្យចាំពេលហ្នឹងក៏វាល្អដែរហ្នឹងហើយហ្នឹងហើយអឺដូចគ្នាការរៀនអត់ដឹងគណិតវិទ្យារៀនចប់គេយកទៅធ្វើអីតែដឹងតែមួយរៀនដើម្បីប្រឡងហើយពេលហ្នឹងក៏មិនចេះអីដែរគ្រាន់តែប្រកែកក្នុងការអនុវត្តដោយសារតែយើងខ្លាចធ្លាក់ព្រោះជំនាន់ហ្នឹងជំនាន់គេពង្រឹងអញ្ចឹងទៅយើងខ្លាចធ្លាក់អញ្ចឹងយើងព្យាយាមអត់ចេះអត់ឆ្លាតអីគេទេតែក៏ប្រឹងរៀនហើយអនុវត្តឲ្យបានច្រើនដល់ពេលយើងធ្វើទៅវាអត់ចេញវាអត់អារបៀបថាការចេញមកគេវាអត់ទៅឆ្ងាយពីអ្វីដែលយើងរៀនណាអញ្ចឹងយើងអាចធ្វើបានហើយពេលហ្នឹងបានតេស្ត D ដែរតែគ្រាន់តែមោទនភាពបណ្ដៃដែរពេលពីក្មេងដែលអត់ចេះគណិតសោះរហូតដល់មកយើងអាចប្រឡងសមត្ថភាពបណ្ដៃបានដល់តេស្ត D អញ្ចឹងណាអញ្ចឹងដោយសារតែ Kevin ឯងនិយាយច្រើនតែតោងទៅនឹងបទពិសោធន៍ដែលធ្លាប់ឆ្លងកាត់នៅវិទ្យាល័យអញ្ចឹងខ្ញុំសូមបន្ថែមតិចទៀតចុះលោរបៀបបបិសោតយើងផ្សេងគ្នាអញ្ចឹងណាដើម្បីអាចទុកជាកំណត់ដល់បងប្អូនដែលគាត់មានបំណងចង់កំណត់គោលដៅរបស់យើងដែរអញ្ចឹងការខ្ញុំនៅរៀនដូចគ្នាអញ្ចឹងអត់មានដឹងអីទេអត់ដឹងខ្យល់ដឹងលហើយទេអត់ដឹង IT នឹងអីទេរៀនចេះតែរៀនដើម្បីប្រឡងឲ្យតែជាប់ទេដល់ពេលយើងជាប់វាយើងផុតមកកម្រិតហើយបានយើងគិតមកបតង់ទៀតប៉ុន្តែបើសិនជាបងប្អូនដែលគាត់ចំនួនក្រោយដែលចំនួននេះដែលបានឃើញវីដេអូនេះខ្ញុំគាត់ថាបងប្អូនគួរតែកំណត់គោលដៅឲ្យហើយហើយរៀនត្រៀមទុកមុនដើម្បីទទួលបានអាហារូបករណ៍ល្អល្អពីសាលាដែលគេនឹងផ្ដល់ឲ្យពួកអីស្ដាយក្រោយបើបកទៅក្រោយវិញចង់រៀនឲ្យខ្លាំងហើយយកនិទ្ទេសឲ្យបានល្អតេតងកណិតតេតងអីហ្នឹងដើម្បីទទួលបាន scholarship ពួកបើយើងមើលមកដល់ឥឡូវយើងស្ដាយមែនទែនថា scholarship ហ្នឹងបើយើងយកមកជួយការទំនុកបំរុងយើងយើងជួយបានច្រើនមែនទែនជួយដល់គ្រួសារយើងពួកយើងចូលសកលវិទ្យាល័យគឺប្រកាសជាយើងត្រូវចំណាយទៅលើថ្លៃសាលាតែអញ្ចឹងខ្លួនយើងអត់តែមានចំណូលទេតែអ្នកដែលគាត់ជួយយើងបានគឺក្រុមគ្រួសារយើងឯងពុកម្ដាយយើងឯងហើយការជំនន់ខ្ញុំកំសត់មែនទេមកផាខ្ញុំអត់មានលុយឲ្យបងសាលាបងអីទេហើយត្រូវការទិញកុំព្យូទ័រទេពេលហ្នឹងគាត់ដាច់ចិត្តទៅខ្ចីលុយរត់ហើយលើកហ្នឹងគាត់លើកដំបងរបស់គាត់ណាខ្ចីលុយរត់1000ហើយពេលហ្នឹងខ្ញុំថតផតដែរខ្ញុំចាំមកពណ៌ហ្នឹងគេស្មានតែលុយយើងអាចរកបានអីអញ្ចឹងតែចេះស្អីអត់ទេលុយខ្ចីលុយរត់មកទេយកមកទិញកុំព្យូទ័រ500ទៅហើយបង់សាលា500ទៅហើយនេះពេលឃើញអាការពិបាកហ្នឹងហើយបាទខ្ញុំចាប់ដើមស្ដាយក្រោយថាហេតុតែបាទខ្ញុំមិនខំរៀនទៅយក scholarship ដូចគេទៅដើម្បីកាត់បន្ថយការចំណាយកុំឲ្យគ្រួសារពិបាកហើយដូចខ្ញុំបាននិយាយអញ្ចឹងជាបទពិសោធន៍ខ្ញុំចង់ឲ្យបងប្អូនដែលគាត់ដឹងខ្លួនតែយើងខ្វះខាតបើអ្នកដែលគាត់មានជីវភាពទូទៅពងម្ដាយគាត់មានលទ្ធភាពហើយខ្ញុំគាត់ថាមិនចាំបាច់ត្រៀមក៏បានដែរព្រោះយើងមានអ្នកជួយតែបើយើងដឹងខ្លួនហើយថាយើងខ្វះខាត
ខ្ញុំគិតថាគួរតែត្រៀមដើម្បីទទួលបាន scholarship ល្អល្អពីសាលាពេលខ្លះទោះមិនបាន 100% ក៏យើងបាន 50 ទៅ 60% វាកាត់បន្ថយការចំណាយបានច្រើនដែរព្រោះនៅពេលយើងមករៀនដោយអ្នកខេតទៀតណាKevin បើសិនជាអ្នកខេតមកនៅភ្នំពេញឯងនឹងត្រូវចំណាយច្រើនដែរព្រោះតែ Kevin មកនៅជាមួយអ៊ំពូមីងអញ្ចឹងអាចនឹងកាត់បន្ថយថ្លៃផ្ទះថ្លៃដែរតើបាទបាទតែគឺខ្ញុំមកនៅមួយអ៊ំអញ្ចឹងអត់មានបញ្ហាក៏ប៉ុន្តែថាខ្លួននៅជាមួយសាច់ញាតិបងប្អូនគឺយើងត្រូវអត់ធ្មត់បន្តិចអាហ្នឹងគឺជារឿងសំខាន់ខ្ញុំមិននិយាយថាយល់យល់ដល់អាក្រក់ប្របាក់មិនប្របាក់ទេអាហ្នឹងគឺភីវត្តធ្មត់តមកហ្នឹងអាយយល់អឺអារម្មណ៍យើងធ្លាប់ឆ្លងកាត់ច្រើនអញ្ចឹងយើងអាចដឹងហើយហើយអឺមិនថាតែបងប្អូននេះតែមិត្តភក្តិយើងក៏យើងត្រូវមានការអត់ធ្មត់ពួតដែរព្រោះអត្តចរិតយើងអាចនឹងផ្សេងគ្នាអញ្ចឹងណាមែនតែគឺខ្ញុំអឺបកណាសូមកាត់ឡើងតិចមែនតែគឺខ្ញុំនោះនៅជាមួយគាត់ដល់សប្ងាយហ្នឹងអូយូបានយូរដែរអញ្ចឹងចាំមានការអត់ធ្មត់ខ្ពស់ហ្នឹងហើយអញ្ចឹងបកទៅក្រោយវិញបន្តិចអឺតែតងទៅនឹងអ្នកដែលគាត់ត្រូវឡើងមករៀនបន្តនៅភ្នំពេញអញ្ចឹងខ្ញុំគិតថាការចំណាយរបស់គាត់នឹងអាចមានច្រើនណាទាំងការហូបចុកទាំងការស្នាក់នៅទៅអត់ការស្នាក់នៅបច្ចុប្បន្នបើយើងនៅបន្ទប់ដែលរៀងធំបន្តិចក៏យើងត្រូវចំណាយលើ30ឬក៏40ដែរអញ្ចឹងនៅក្នុងមួយខែបើសិនជាយើងអត់មានចំណូលទេយើងនឹងពិបាកអញ្ចឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងបើយើងដឹងខ្លួនមុនហើយយើងគួរតែព្យាយាមឲ្យអស់ពីសមត្ថភាពកុំឲ្យស្ដាយក្រោយដូចពួកខ្ញុំកុំដើរផ្លូវខុសដូចពួកខ្ញុំពួកខ្ញុំយ៉ាបើបកទៅក្រោយវិញស្ដាយក្រោយមែនតើអាចថាអាហ្នឹងជាវិបត្តិសេរីមួយហើយចង់ឲ្យអ្នកក្រោយគាត់ធ្វើអាចជួបរឿងដូចពួកខ្ញុំទេបើយើងត្រៀមបានយើងគួរតែត្រៀមហ្នឹងហើយយើងបាននិយាយច្រើនណាស់តាក់ទងទៅនឹងបទពិសោធន៍នៅ High School ហើយបើនិយាយពីខ្ញុំពេលរើសជំនាញហ្នឹងក៏ខ្ញុំអត់ដឹងដូចគ្នាដែរដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំចេះតែ Word Excel បានរៀននៅសាលាអសាលាហ្នឹងមិនមែនសាលារៀនរត់ទេសាលារបៀបយេស៊ូគាត់ផ្ដល់ជាការរៀនយើងបងបន្តិចតួចទេដូចជាពេលហ្នឹង 10,000 ទេយើងអាចរៀនបានចប់ពីរវគ្គអស់ហើយអរគុណគាត់មែនតើបើអត់មានសាលាហ្នឹងទេគឺអត់បានរៀនអត់បានចេះទេហើយក៏មិនដឹងបានរៀន IT អត់ដែរអញ្ចឹងចេះប៉ុណ្ណឹងគឺអំនួតហ្មងចេះប្រើអ៊ីនធឺណិតចេះទៅកន្លែងអ៊ីនធឺណិតចេះ search អីហ្នឹងអំនួតហ្មងអូខ្ញុំចេះ IT ខ្ញុំអាចខ្ញុំចង់រៀន IT ហើយពេលហ្នឹងអត់មានអ្នកនេះទេអ្នកប្រកបអ្នកអីទេគឺសមានចិត្តខ្លួនឯងទៅខ្លួនឯងហ្មងហើយមានមិត្តភ័ក្តិផ្សេងទៀតអត់សូវមានអ្នករៀន IT ទេគេទៅរៀនខាងកសិកម្មគេទៅរៀនខាងច្បាប់គេរៀនអីចឹងទៅតែមានតែយើងម្នាក់នេះឯងកាលហ្នឹងមកបាន2-3អ្នកដែរមកសាលាយើងរៀន IT ហើយឥឡូវក៏ពួកគាត់មានការងារធ្វើអស់ដែរអឺយ៉ាសប្បាយចិត្តដែរយើងមកមួយគ្នាយើងមានការងារធ្វើទាំងអស់គ្នាអញ្ចឹងណាហ្នឹងហើយអឺយើងនិយាយបានច្រើនហើយហើយអូយើងភ្លេច mention សួរថាចុះបើសិនជាយើងនៅវិទ្យាល័យយើងធ្លាក់កណិតតើយើងអាចចូលរៀន IT បាននេះចំនួនឡើយចំនួននេះបើកន្លែងហ្នឹងក៏ខ្ញុំបារម្ភដែរការដំបូងខ្ញុំក្រាខ្ញុំអត់រៀនវិជាសាស្ត្រប៉ិតចឹងប្រហែលជាគេឲ្យចូលតែសារតែ requirement នៅក្នុង announcement នៅក្នុងការប្រកាសរបស់គេហ្នឹងគឺគេត្រូវការកណិតហើយនិងរូបវិទ្យាចាក់ស្ដែងចំនួនខ្ញុំប្រឡងហ្នឹងគឺអត់មានរូបវិទ្យាគេចាប់ឆ្នោតបានជីវៈអញ្ចឹងចាក់ស្ដែងយើងមក register ឬក៏ចុះឈ្មោះចូលរៀនហ្នឹងគឺมันជាបញ្ហាដែរគឺថាបើយើងអត់មានរូបយើងបង់$5បើអត់មានកណិតយើងបង់$5អញ្ចឹងទៅអញ្ចឹងពេលហ្នឹងគឺខ្ញុំជាប់កណិតហើយអញ្ចឹងខ្ញុំបង់តែ$5សម្រាប់រូបវិទ្យាទៅគឺយើងរៀនបានមករហូតអញ្ចឹងតែសម្រាប់បច្ចុប្បន្នខ្ញុំអត់ដឹងណាខ្ញុំលើថាឧទាហរណ៍នៅភូមិខ្ញុំពេញឬក៏អីអញ្ចឹងដូចជាគេមានប្រឡងចូលខ្ញុំអត់ច្បាស់ដែរហ្នឹងហើយក្រោយមកទៀតវាមានសាលាល្បីៗច្រើនដូច KIT CADT ឬក៏អីផ្សេងៗគឺឥឡូវរិច IT ពេញហ្នឹងអញ្ចឹងគឺយើងមានចម្រើសច្រើននៅក្នុងការរៀនប្រឡងចូលរៀនឬក៏អីអញ្ចឹងប៉ុន្តែតើតើគាត់មានសមត្ថភាពដែរទើបអាចនេះបានព្រោះសាលា scholarship អញ្ចឹងគឺទាមទារសមត្ថភាពទាំងភាសាទាំងតក្កវិជ្ជាទេបាទអញ្ចឹងបើសិនជាគ្នាយើងចង់ទទួលបានឱកាស scholarship ល្អៗគួរតែពង្រឹងផ្នែកភាសាបរទេសហើយនិងគណិតវិទ្យាបែបតក្កវិជ្ជាបើសិនយើងមានតែចំណុចពីរនេះខ្ញុំគិតថាយើងអាចប្រឡងយកហារូបករណ៍បានហើយហ្នឹងហើយអូខេហើយចុះបើសិន
អញ្ចឹងបើសិនជាអញ្ចឹងបើសិនជាគាត់អត់ចង់គាត់មានលទ្ធភាពសមត្ថភាពហើយគាត់អត់ចង់ទៅប្រឡងអាហារូបករណ៍ទេហើយមួយទៀតអ្នកដែលគាត់គាត់ថាខ្លួនអាចមានសមត្ថភាពគាត់ធ្លាក់កណិតដូចយើងនិយាយមកអញ្ចឹងគាត់ចង់រៀនតែយើង recommend ឲ្យគាត់រៀនអត់ព្រោះប្រមុខវិទ្យា IT Kevin មានច្រើនណាមែនរបៀបមានតា software engineer មានតា developer មានតា cloud computing តែប៉ុណ្្នឹងឯងមានច្រើនឯងមាន UI UI ទេអញ្ចឹងខ្ញុំគាត់ថាគាត់នៅតែអាចបើចំពោះខ្ញុំខ្ញុំគាត់ថាគាត់នៅតែអាចរៀនបានប៉ុន្តែគាត់គួរតែរើសជំនាញណាដែលវាមិនទៀមទានៅផ្នែកគណិតវិទ្យានឹងខ្លាំងដូច UI UI អញ្ចឹងទៅអញ្ចឹងយើងអាចរើសសាលាដែលត្រូវជាមួយនឹងជំនាញរបស់គាត់ហ្នឹងគាត់អាចចូលផ្នែកយើងបានដូចគ្នាមានអីបន្ថែមទេចំណុចហ្នឹងវាអាចយ៉ាងដែរប៉ុន្តែបើមែនតែនទៅគឺភាសាខ្មែរយើងគេថាឆន្ទៈគឺក៏អង់គ្លេសហៅ commitment អញ្ចឹងរាល់គាត់សោយកណិតឬក៏អីអាហ្នឹងវាគ្រាន់តែជាគេហៅ self esteem អាហ្នឹងខ្ញុំអត់ដឹងនិយាយថាម៉េចដែរអាហ្នឹងគេហៅថាវាគាត់ដូចជាអីគេមួយដែលវាបានជាប់មកជាមួយយើងពេលយើងរៀននៅក្នុងអាថ្នាលអប់រំទូទៅហ្នឹងប៉ុន្តែបើស្អីយើងប្រាប់ខ្លួនឯងឬក៏យើងដាក់ឆន្ទៈថាយើងចង់ចាប់ដើមជាថ្មីវាអត់យឺតពេលទេដោយសារតែនៅពេលយើងរៀនគណិតវិទ្យាតកតងទៅនឹង IT ឧទាហរណ៍ដូចនៅភូមិមិនឯងគេមានបរិញ្ញាបត្រតាំងពីដើមមកដល់យើងរៀនដល់ប្រព័ន្ធគោលលេខរបាប់រៀនដល់ speed រៀនអីគឺគ្រូនឹងបញ្ចូលពី basic មកទាំងអស់ពីមូលដ្ឋានមកទាំងអស់អញ្ចឹងយើងអាចចាប់បាននៅពេលហ្នឹងហើយយើង apply ជាមួយ code បានអាហ្នឹងបើស្អីយើងមានឆន្ទៈចង់ចាប់វាណាប៉ុន្តែបើស្អីយើងមកហើយយើងគិតថាអ្វីៗគ្រូនឹងជួយយើងសិក្សាអាហ្នឹងវាប្រហែលបន្តិចអាហ្នឹងណាយប្រហែលបន្តិចព្រោះអីរៀន IT វាត្រូវការការស្វ័យសិក្សាមានន័យថាការរៀនដោយ auto បន្តិចយើងដឹងថាអ្នករៀនកណិតអីអីឬក៏សាស្ត្របកាយដែលគាត់បកាយបកាយគាត់មិនមែនមក follow តែគ្រូនៅក្នុងថ្នាក់ឯងគាត់លួច practice នៅផ្ទះទៀតគាត់មានសភៅកំណែគាត់មានពញ្ញាសាអីអូឡាំពិកស្អីគាត់អីចឹងទៅអញ្ចឹងដូចគ្នាដែរយើងរៀន IT ពេលយើងមកដល់ក្នុងថ្នាក់យើងអាចទទួលបានពីគ្រូដែរ20ថែសោះអស់ច្រើន 20% អញ្ចឹងទៅផ្ទះវិញគឺខ្លួនយើងអញ្ចឹងអាហ្នឹងយើងហើយយើងប្រមូលកូពីយុទ្ធសាស្ត្រអីអីមកខ្លួនយើងសង្ងំនៅផ្ទះធ្វើវាទៅបើសិនជាឆន្ទៈយើងខ្លាំងអាហ្នឹងវាបានមកអាហ្នឹងហ្នឹងហើយមួយទៀតវាអាចដូចរ៉ុនណៃនិយាយដែរគាត់ថាយើងមើលទៅមិនឃើញថាទេពកោសលឬក៏ចំណងចំណោចិត្តយើងវាទៅជាមួយអាការកាត់បែប logic ហ្នឹងសោះហើយយើងទៅអត់រួចសោះអញ្ចឹងវាមានផ្នែកផ្សេងទៀតដូច UX UI web design ឬក៏អាផ្នែកផ្សេងផ្សេងមួយចំនួនទៀតដែលអត់ត្រូវការការកាត់បែបជ្រៅអីចឹងក៏វានៅក្នុងផ្នែក IT ដូចគ្នាដែរហ្នឹងហើយមែនតើយើងរៀន IT អូខេអូខេយ៉ាបន្តប៉ុន្តែប្របាក់ចេះតម្រុំតើគាត់មើលឃើញខ្លួនឯងឧទាហរណ៍គាត់រើសជំនាញឬ department ដែលគាត់រៀនបើពេលដែលគាត់ចូលសាកលវិទ្យាល័យណាមួយគឺគាត់ប្រកាសជាគិតទេតើគាត់ចង់ទៅរៀន department មួយណាប៉ុន្តែ department ខ្លះគឺអត់មានជំនាញ UI UI ទេដូច department computer science របស់យើងគឺអត់មានមុខវិជ្ជាណាតទៅទៅនឹង UI UI ទេហើយ design អីក៏អត់មានដែរអញ្ចឹងបើសិនជាគាត់ចង់បកក្រោយពេលហ្នឹងគឺប្របាក់បន្តិចតែគាត់នៅតែអាចធ្វើបាននឹងគាត់អាចនឹងទៅសាលារៀនឲ្យតែបានប្រឡងជាប់ទៅហើយគាត់រៀនបន្ថែមខ្លួនឯងសតខុសខ្លួនឯងតទៅ UI UI បន្ថែមបានប៉ុន្តែគាត់នេះពិបាកបន្តិចយើងត្រូវរៀនពីផ្សេងគ្នាអញ្ចឹងណាប៉ុន្តែបើមួយទៀតគាត់របៀបគាត់រើសចំហ្មងណាគាត់ដឹងចិត្តខ្លួនឯងហ្មងមុនចូលរៀនហ្នឹងគាត់ស្រឡាញ់ UI UI ហ្មងឬគាត់ស្រឡាញ់ design ហ្មងគឺទៅខាងហ្នឹងហ្មងហើយមានសកលវិទ្យាល័យមួយចំនួនគឺបរៀនមុខវិជ្ជាឬក៏ខុសតទៅទៅនឹងdesign របស់គាត់ហ្នឹងគឺច្រើនបាទដូចសាលាដែលនៅមកភូមិមិនហ្នឹងគឺមានគ្នាយើងក៏ធ្លាប់រៀនដែរហើយមិនប្រកាសថាយើងរៀននៅសាលាដែលគេបរៀនខាង UI UI ច្រើនតទៅ design ច្រើនយើងចេញមកធ្វើ UI UI មិត្តភក្តិខ្ញុំក៏មានដែរគាត់ចេញមកក៏ធ្វើ software engineer ធ្វើ developer ដូចតែយើងក៏មានដែរអានេះថាគាត់រកខ្លួនឯងឃើញពេកក្រោយវិញអញ្ចឹងណាអញ្ចឹងអេវាអាចបានប៉ុន្តែគ្រឹះយើងវាអត់ផ្ដោតទៅលើចំណុចទាំងអស់ហ្នឹងដូចនៅអូឥឡូវយើងកំតណាចូលតិចវិញឆ្ងាយពេកយើងនិយាយចំណុចមានទៀតសិនពេលដែលយើងឈានមកដល់ការសម្រេចចិត្តរៀន IT តើរបៀបរើសសាលារបស់ Kevin ឯងតើរើសសាលាហ្នឹងសម្រេចចិត្តមិនដែរបានរើសសាលាដែលយើងបានចូលរៀនហ្នឹង
មានបែងចែកអារម្មណ៍ខ្ញុំអារម្មណ៍ខ្ញុំហ្មងអារម្មណ៍ខ្ញុំទៅចូលសាលាដំបងខ្ញុំគិតថាវាដូចនៅក្នុងរឿងអីចឹងណាតែចាស់ស្ដាយវាអត់ដូចតែខ្ញុំអត់និយាយអីវាឆ្ងាញ់ទេគាត់នៅថាដល់ពេលខ្ញុំរៀនមួយឆ្នាំដំបងខ្ញុំជាយខ្ញុំគិតថាខ្ញុំរហូតដល់ទៅ complain ទៅអីអីចឹងណាប៉ុន្តែចាស់ស្ដាយវាដោយការគិតរបស់ខ្ញុំអីចឹងដល់ឆ្នាំទី2ទៅខ្ញុំដឹងថាគ្រប់យ៉ាងគឺអត់អាស្រ័យលើសាលាអញ្ចឹងមានខ្ញុំស្វះស្វែងខ្លួនឯងអញ្ចឹងឆ្នាំទី2ខ្ញុំចាប់ដើមរករៀនអីក្រៅផ្សេងហ្នឹងហើយព្យាយាមរក connection ថ្មីថ្មីណាព្រោះឯងខ្ញុំអត់អាចនៅតែក្នុងសាលាហ្នឹងទេអញ្ចឹងខ្ញុំរកគួរបន្ថែមគួរបន្ថែមហ្នឹងមិនបងលុយឯងយើងទឹកដូចកាលហ្នឹងជំនាន់ហ្នឹងមាននៅ CKCC អញ្ចឹងគេមានការឧបត្ថម្ភពីកូរ៉េគាត់ការដូចអញ្ចឹងយើងអាចapply scholarship ដែលទុយហ្នឹងយើងចាប់ដើមស្គាល់គេស្គាល់អញ្ចឹងស្គាល់អ្នកមកពី3ផ្សេងផ្សេងនៃស៊ីតិចណតុនឬក៏អីចឹងហើយយើងចាប់ដើមស្គាល់សិស្សច្បងឬក៏អីចឹងហើយខ្ញុំចាំបានថាពេលហ្នឹងហើយ motivation ខ្លាំងគឺនៅពេលដែលខ្ញុំជួបបងហ្នឹងគាត់ឈ្មោះក្រួយវណ្ណាគាត់អ្នកបង្កើត keyboard ខ្មែរ app បាទអូ keyboard ខ្មែរបាទអញ្ចឹងពេលហ្នឹងគឺគាត់ដូចជា instructor ឬក៏ lecturer នៅ CKCC ហ្នឹងមករូបដែរតកតងទៅនឹង Java ហើយកាលហ្នឹងគឺមាន event ច្រើននៅលើនៅ CKCC ហ្នឹងគឺគេមានធ្វើលក្ខណៈជាវាអាចស្តៀង podcast យ៉ាងណាសួរឆ្លងឆ្លើយមាន MC មានអីចឹងណាតែគាត់នឹងថាគេធ្វើ offline គេធ្វើនៅក្នុង hall របស់គេហើយយើងកូនសិស្សយើងស្ដាប់ទៅតែ line class ស្ដាប់យល់ងុយគេងឬអីតែស្ដាប់ទៅតែយើងឃើញពួកគាត់មកទៅ cool លោយលោយមែនតើអញ្ចឹងយើងគិតថាថ្ងៃមួយយើងចង់ធ្វើចឹងតែដល់រាល់ថ្ងៃនេះមិនទាន់ចេញអីគាត់ថាពួកគាត់គឺថាយើងមើលទៅគឺលោយមែនតើគាត់បានសល់នេះនោះអីចឹងស្នាដៃនៅលើ app នៅលើ internet ឬអីចឹងបាទអញ្ចឹងអានេះជា motivation ខ្ញុំមួយដែរកាលហ្នឹងគឺជាចំណុចចាប់ផ្ដើមដែលខ្ញុំចង់ក្លាយជាអ្នក developer ពិតប្រាកដអីចឹងណាកាលហ្នឹងយើងឆ្នាំទីប៉ុន្មានចានេះខ្ញុំចាំបានឆ្នាំទី2ឆ្នាំទី2ដូចជាឆ្នាំទី2ឆមាសទី2ហ្នឹងខ្ញុំចាប់ផ្ដើមរៀន mobile app ហ្នឹងតែកាលហ្នឹងអត់ចេះអីទេគាត់ថាវាខ្ញុំទៅគាត់ដឹងលេខកាតជើងដបងអីតិចតួចតែបើថាឲ្យធ្វើអីអត់ចាញ់សំខាន់ខ្ញុំរៀនចាប់ឆ្នាំទី4ហ្នឹងមិនទាន់ចេះធ្វើ mobile app ហ្នឹងលើរត់ណាយឡើងចេះធ្វើអីទៀតមានទេមានណាបាទចែការជំនាន់ហ្នឹងខ្ញុំស្ដាយដែរខ្ញុំអត់យល់អត់មានអ្នកណែនាំរៀមច្បងក៏យើងអត់សូវស្គាល់ទៀតយើងទៅតរៀនហើយយើងមកផ្ទះវិញអញ្ចឹងជួបមិត្តភ័ក្ដិដែលយើងមិត្តភ័ក្ដិថ្មីថ្មីមកពីគ្រប់ខេត្តក្រុងមិត្តភ័ក្ដិខ្ញុំស្ងតែ24ខេត្តក្រុងហ្មងបើយើងសម្ភាសគ្នាវិញណាហើយយើងមានមិត្តភ័ក្ដិមកក្រុមដែរដែលយើងស្គាល់គ្នាការចូលដំបូងណាអ្នកខ្លះមកពីប៉ោយប៉ែតសៀមរាបអ្នកខ្លះមកពីបាត់ដំបងកោះកុងអូច្រើនហើយពេលអ្នកខ្លះក៏មកពីភូមិមួយគ្នាដែរហើយដល់ពេលការកាត់ខ្ញុំអត់មានអ្នកណែនាំហ៎អញ្ចឹងការកាត់ខ្ញុំវាអាចនឹងខុសផ្លាច់ពីអ្នកដទៃខ្ញុំចាប់អារម្មណ៍ខ្ញុំចេះលេងភ្លេងហ៎ខ្ញុំចេះលេងឧបករណ៍តន្ត្រីហ៎អាឆ្នាំទី1ដែលគេកំពុងទៅបុករៀនជំនាញខ្ញុំទៅបែរទៅរៀនតន្ត្រីហ៎វាខាត់ពេលអញ្ចឹងហើយគេម្នាក់ម្នាក់ចេញពីរៀនគេទៅរៀនជំនាញបន្ថែមតែខ្ញុំបែរជាទៅរៀនតន្ត្រីខ្ញុំគាត់ថារៀនអីក៏អត់ខាដែរហើយដូចតែពេលហ្នឹងយើងអត់ដឹងទៀតអត់ដឹងថាយើងគួរទៅរៀនអីបន្ថែមវាអត់ដឹងអញ្ចឹងប៉ុន្តែពេលហ្នឹងបានទៅរៀនរបៀបជួសជុលកុំព្យូទ័រដោយ Kevin ឯងបាននិយាយថាខ្លួនឯងបានចេះហ្នឹងទៅរៀនបានមកខុសដែរហើយទម្រាំតែយើងដឹងថាមាន scholarship មានអីដូចនៅ CKCC នេះទម្រាំតែខ្លួនឯងដឹងគឺចង់ហួសពេលបាត់ហើយអត់ដឹងសោះអត់ដឹងថាគេមាន scholarship ឲ្យសោះហើយគេរៀនទាំងពី mobile ទាំងពីយើងនៅមិនទាន់ដឹងក្តីអាចថាមិនទាន់ដឹងក្តីចុះតែគ្រាន់តែបើនិយាយពីរបៀបក្នុងការសរសេរកូដអរគុណដែរអរគុណទៅមិត្តភ័ក្តិដែលគាត់នេះយើងខ្សោយគណិតហើយយើងរៀនអត់សូវយល់ពួកគាត់ច្នៃពេលដែលរៀនចប់ហ្នឹងញ៉ាំបាយហើយគាត់មកបរៀនអ្នកដែលគាត់ខ្សោយយើណាដូចខ្ញុំអីខ្ញុំមានថ្នាក់អត់ចេះទេតែបើគាត់មកថាឲ្យបយលអាហ្នឹងចាប់ផ្ដើមយល់វិញបានចំណុចហ្នឹងវិញអញ្ចឹងទៅវាបានជួយយើងមួយផ្នែកដែរប៉ុន្តែអ្វីដែលខ្ញុំស្ដាយក្រោយនេះគឺខ្ញុំយកពេលខ្ញុំនឹងទៅរៀនអីផ្សេងអត់រៀនជំនាញរបស់ខ្ញុំទាំងដែលនៅក្នុងពេលហ្នឹងបើយើងរៀនជំនាញបន្ថែមគឺល្អមែនតើវាមានឱកាសច្រើនណាឱកាសហើយដូច Kevin និយាយអញ្ចឹងនៅ CKCC មាន
scholarship តើតន្តើខុស mobile ខ្ញុំអត់ដឹងទេព្រោះយើងទទួលបានព័ត៌មានខ្សោយ connection យើងខ្សោយអញ្ចឹងទៅបានយើងបាត់បង់ឱកាសច្រើនមែនតើអញ្ចឹងអ្នកដែលគាត់បងប្អូនជំនាន់ក្រោយឬក៏បងប្អូនដែលគាត់កំពុងតែរៀនឆ្នាំទី1ឆ្នាំទី2ហ្នឹងគួរតែបដោតទៅលើជំនាញឲ្យបានច្រើនហើយដើម្បីទទួលបានឱកាសជាច្រើននៅពេលខាងមុខទៀតដោយយើងរៀនឆ្នាំទី1អីហ្នឹងយើងឆ្នាំទី2អីហ្នឹងយើងអាចទទួលបាននៅឱកាស scholarship រៀន mobile app ឬក៏មាន web developer ឯងកាលហ្នឹងខ្ញុំអត់សូវចាំដែរមានទាំងអស់មាន mobile app web developer java developer android developer ហើយបន្តែជំនាន់យើងអស់ហ្នឹងគឺជាមុខវិជ្ជាក្តៅជំនាន់ឥឡូវគឺជា data science machine learning AI អីចឹងទៅបាទចាំមានដឹងទេថានៅសាកលវិទ្យាល័យយើងរៀននឹងមាន2 department ដែលតាក់ទង IT មានដឹងទេបាទដឹងហ៎ហើយកត់ខ្លួនឯងរើ department ត្រូវទេបើយើងកត់ទៅវាគួរស្ដាយប៉ុន្តែយើងអត់ស្ដាយទេដោយសារតែវាឡមយ៉ាងម្នាក់ឧទាហរណ៍ថាការជំនាន់យើងគឺ IT វាមាន IT engineer ហ្នឹងគឺគាត់ទៅតែបើកទេបើកបានជំនាន់នៅពេលយើងចូលហ្នឹងហើយយើងមានតែ computer science ដែលយើងបើកបាន19ជំនាន់ជំនាន់យើងគឺជំនាន់19អញ្ចឹងជំនាន់យើងគឺចាស់ភាសាចាស់ទុំមកច្រើនតែគាត់ថាបើគិតពី opportunity គិតពីឱកាសគិតពីមុខវិជ្ជាដែលរៀនទំនើបឬស្អីគឺ IT engineering គឺគេមានច្រើនជាងយើងតែគាត់ថាគេរៀនប្រឹកល្ងាចហើយដល់ពេលយើងរៀនតែមួយពេលទេមួយពេលយើងរៀនតែ3ម៉ោងទៀតអញ្ចឹងគឺឱកាសរបស់យើងម៉ោងផ្សេងទៅដែលអ៊ីនធឺណិតយើងអាចធ្វើរឿងដែលយើងមានសេរីភាពច្រើនជាងហ្នឹងតោះតែយើងរៀន course ក្រៅឬអីចឹងវាម្យ៉ាងម្នាក់អញ្ចឹងបើមែនតែទៅគាត់ថាយើងរៀន IT ក៏យើងអត់មានឱកាសបានទៅរៀន HRD ដែរអញ្ចឹងអាហ្នឹងវាម្យ៉ាងម្នាក់ហ្នឹងតែបើយើងនិយាយថាស្ដាយក៏វាស្ដាយយើងនិយាយថាណែវាល្អម្យ៉ាងម្នាក់ដូចខ្ញុំនិយាយអញ្ចឹងគាត់ថាយ៉ាពេលខ្លះឱកាសជាសំណាងពេលខ្លះសំណាងជាឱកាសជាសំណាងអាហ្នឹងពេលខ្លះអីគេហ្នឹងនិយាយហ្នឹងហ្នឹងហ្នឹងហើយពេលខ្លះយើងគាត់ថាវាមិនមែនជាសំណាងប៉ុន្តែយើងបដូរអាហ្នឹងទៅជាសំណាងវិញអញ្ចឹងយល់ហេគាត់ថាយើងចង់ mention ណាបើសិនជាគាត់រើស department គាត់ចង់រៀនសាលាណាវាមាន department 2គាត់អត់ដឹងថាតើគួរដៅរបស់គាត់តើគួររើស department មួយណាទេគាត់គួរតែពិចារណាឡើងវិញទៅលើ department មួយមួយហ្នឹងដោយសារតែខ្ញុំឃើញឥឡូវនៅលើ website ទំតើឃើញមួយថ្ងៃមុននេះគេបាញ់ចែកដាច់ហ្មងគេបញ្ជាក់យើងច្បាស់ថានៅក្នុង department មួយមួយហ្នឹងគេបរៀនតកតងទៅនឹងអីហើយការងារដែលគេចេញពីនឹងមកចេញពី department ហ្នឹងអាចធ្វើតកតងអីខ្លះអញ្ចឹងអានេះគឺជាចំណុចសំខាន់មួយដែលគ្នាយើងត្រូវដឹងមុនពេលរើស department ហើយជាក់ស្ដែងដូចពួកខ្ញុំអញ្ចឹងពួកខ្ញុំធ្វើការខាង software engineer មែនប៉ុន្តែមិនមែនចេញពី department engineer ទេចេញពី department computer science ទេអញ្ចឹងវារឿងប្រជាគ្នាបន្តិចអញ្ចឹងហើយបើសិនជាអាចកន្លែងដែលយើងចោះឈ្មោះហ្នឹងយើងអាចសួរព័ត៌មានបានយើងអាចសួរបញ្ជាក់បន្ថែមទៅបើយើងសួរឲ្យតែអត់ទទួលបាននៅចម្លើយអីទេខ្ញុំគាត់ថាយើងគួរតែសិក្សាស្រាវជ្រាវខ្លួនឯងបន្ថែមទៀតដើម្បីព្រោះបើសិនជាយើងរើខុសអត់មានអ្នកណាដែលមកទទួលខុសត្រូវចំពោះយើងទេគឺយើងខ្លួនឯងហើយវាពិបាកសម្រាប់យើងអូខេអញ្ចឹងយើងគិតថាចំណុចនេះយើងនិយាយបានច្រើនទេមានអីបន្ថែមទៀតទេខេវិនអូខេឡើងចំណុចរើសឬក៏អីខុសត្រូវអីហ្នឹងឬក៏ដូចរណៈទៅរៀនហ្គីតាឬអីហ្នឹងខ្ញុំគិតថាបាទនេះសម្រាប់ខ្ញុំណា personal idea ឬក៏ការគិតបែបបុគ្គលខ្ញុំគិតថាវាអត់ខុសទេវាគាត់ថាពេលហ្នឹងយើងដើរផ្លូវវាងទៅយើងបានទៅជួបដើមឈើសត្វព្រៃឬក៏អីផ្សេងផ្សេងដែលប្លែកពីអ្នកដតីដែលដើរផ្លូវត្រង់ឬក៏អីចឹងអញ្ចឹងបើមិនអញ្ចឹងទេរត់ណាអត់អាចយក experience ហ្នឹងមកសាមខ្ញុំហើយខ្ញុំក៏អាចយក experience ខ្ញុំទៅ combine គ្នារត់ណាដែរវាគាត់ថាវៀងឬក៏ត្រង់ឬក៏អីគាត់ហ្នឹងពេលហ្នឹងគឺកោដៅយើងមកគឺចង់ខ្លាចជា developer តែមួយតតែទេគាត់ថាពេលហ្នឹងយើងជួបអីផ្សេងផ្សេងគ្នាអញ្ចឹងវាអត់ខុសទេកំឡុងពេលយើងនៅក្មេងយើងអាចធ្វើឲ្យបានច្រើនយើងមានកម្លាំងយើងអីអញ្ចឹងតែច្រើនតែកុំឲ្យតែយើងទៅធ្វើអីដែលខុសដូចវាសង្គមស្អប់ខ្ពើមឬក៏វាជាផលអវិជ្ជមានដល់សង្គមអាហ្នឹងបានខុសតែកុំឲ្យគិតថាអូខ្ញុំនិយាយចឹងលើកទឹកចិត្តឲ្យយើងធ្វើអីច្រើនខុសពីគោលដៅក៏វាអត់ល្អដែរអញ្ចឹងគាត់ថា
vì ai khó thì có đáng là vì kia kia chất chất năng tới khả năng cơ bản này. Ok lo nói chẳng bên à ai phải bạn ấy cái vấn ta bên này đại cái vấn này đăng ta luôn ai cho chết chùm đi nam vui nơi con ông feel IT này phù nơi con ông IT feel cứ miên chân yên chân mình tên chẳng chui chạm lại tích thân ở bên này bà dùng bọc cắt luôn ai mong ta luôn ai chẳng thơ chùm đi mùi năng. Ok, đồng vấn đề gò lò đấy. Và mình tên thấy cứ nhóm mình thiệp sự tình sự bờ này hả? Nhóm đa khó cho nó, mình khó ấy nha, nhóm đa cho đa làng cho nó cứ chênh bị tổ bốn cứ nhóm riêng nhóm cái thang nhóm chọn là chỉ mobile app, professional khăn mobile app bằng tay chết sẽ đấy. Riêng mobile app đang cho thấy cứ dân ạc bàn thơ năng thể dân thơ ếp xe mình. Đó về thưa yêu thích thưa web front end phong thưa ai phong thưa thưa tràn đến hay là về trong cái đó là những cái nhóm nhà rộng hàng nhóm cho chặt back end tràn tiền đó sắp ngày này chứng hiện tại còn ha ai trong đầu chân nó bị thay thì để sang đây giờ nói là khu có ba bao giờ mà chín năm tới mà chín năm về là miền phía khó khăn này cả cái khó khăn này là rồi rồi cái prai pro khăn này hay cả sáu lần bao giờ còn đang ai prai pro đây chúng ta vẫn thuận tròn đang ở đây chứng vẫn ai tới đầu ai xây thời còn ha phía mình tới ngày chẳng bao giờ nhóm thà ta ai để nhóm sản lãng ai để nhóm mà bình chất khi nhóm học miền tới rồi ngay mình thà và sang chỉ nhóm thật phơi đấy là trong hòn đi khoai thì có technology nào đang trending ấy đấy là nhóm nhóm thật tạm đang bàn còn tại bắt cho bón bao giờ nhóm thà nhóm cho chất ai vậy bác cốt ok lấy khi nhóm cho chất trà vàng nặng xong cạn tích nhóm trong bữa chuyện tha ca để dưng nơi riết này. Chạm tìm mũi đó chạm tìm buồn nâng Kevin anh chắc bạc luôn anh ta cho chết chùm đi một nán đi chẳng lọt năm nào đây nhưng chồng và chết chẳng. Ok, chắc bạc năm thì tìm nó cứ nhầm cho chết mobile app, nhầm phone lập, nhầm cho chết mobile app dạ. Ok, cho chết mobile app nâng ban tại Android thì là sao đây, dân mình tại Windows, dân mình tại dạ, toàn Spock Mac là lấy cái này. Vì vậy đây, bảo sân chỉ nè đại con là biết quá chút chất nơi iOS hay có trong thư ca chị iOS developer ca chuẩn đoán này còn nơi riêng to tại còn miền nơi ô có đây thế miền ô có đảm bay cho xe có đảm bay thư ca testing phần đây chẳng vì bộ bạc nhưng tâm tờ dư là vì nè để còn rưu chùm điên ca chuẩn đoán như nơi riêng hay bà chúm bố nhóm vinh bê để nhóm đăng tập luôn anh cho chất khang program cứ nếu bây giờ riêng bà thuốc ca bà bây giờ mình làm thay càng nghe để nhóm thuốc bột để hỏi tích càng nhóm riêng chứ năm tí bì nhóm sẽ mấy chết cho thuốc ca phát thêm hay thuốc ca phát thêm nâng vì ớt thử chứ mùi chùm niên dương tì còn tập hợp bà công tơ chứ nè tế đợt xa tại nhóm mình làm thay nhóm thật ca lùi nằm bây chùm nái nhưng mà chồng dô bì nè thay chân bê chứ nhóm còn đã chết từ thuốc ca bùm bói máu tay ai chai chúng anh tham part time cho, vừa riêng bảy máu, riêng đôi ở đó bảy máu ấy, và riêng thưa cam bảy máu tiền tới, làm bây ban chỉ nấu khá, cuối cùng cài điện thoại bây giờ đại chẳng anh, nên bây giờ châu tới nhưng chắc đã mở làm tha ở ở suối thì càng nghe, nhưng chắc đã mở bảo sao càng nghe từ vốn, viết thưa nhưng càng đã không bằng riêng part time tiền tôi chia, nhưng thấy chỗ này phải trang chuyên môn cả đời, chẳng nhưng chi sầm nàng ấy nhưng mà anh squat bong mình ấy còn nơi lẹp lẹp dương châu chào đam châu hiển cấu đấy là bong còn nơi lẹp nó còn phép tha anh ấy sờ lá này mình squat là ship hay riêng hết ban lưới vậy chồng viêm tai riêng hết ban lưới tiết chẳng vui thôi ở dương mà ngày mai quay tập cận bong chồng thương mấy ban châu sờ lá này thương mấy ban châu hiển chẳng bởi dương ban châu hiển thì mỗi dương ai chập nơi chìm nín mỗi chập bát nơi khả năng bị sai ai thì đắng chỉ nói tí cứ dân ban tự benefit và tham tiết giờ chẳng bao giờ thưa ca thì chẳng tăng bị bê nâng mới cứ nhắm chặt đam focus tới ca hiện program này nhắm thưa ca phong ở đó bây giờ này để dân hiện chọn nơi sờ lá bị phẳng nâng nhắm bài hát ai mất phe đại con che chương dương chui bền chương chương là gì dương che tiền dương riêng chung phần này hát bạn đam máu dân chặt đam chân bài play cái này hiện luôn nhạc là có đội nhắm thưa ca và to tới ไอ้มันแพะกระทิกกับกอเตอร์สมัยนั่นเตะให้ยังเตยนั่งไง
អញ្ចឹងអាហ្នឹងយើងចូលអាចចូលទៅក្រោយចូលជាមួយនឹងការធ្វើការនៅអំឡុងពេលរៀនដែរហើយខ្ញុំបានចូលចំណុចមិញខ្លះដែរប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ហ្នឹងគឺដូចជាចន្លោះឆ្នាំទី2ទៅទី3តើខ្ញុំដឹងខ្លួនឯងច្បាស់ថាខ្ញុំចូលចិត្តជំនាញមួយណាហ្នឹងហើយមានអីបន្ថែមទៅតងចំណុចនេះទៀតទេអត់មានទេចុះអកបណៃកថាតើអំឡុងពេលដែលយើងនៅរៀនយើងគួរតែមានជា internship តកតងទៅនឹងជំនាញយើងដែរអត់យាយា internship សំខាន់សម្រាប់ខ្ញុំខ្ញុំគិតថាសំខាន់ដោយសារតែនៅពេលយើងរៀនគឺយើងគ្រាន់តែធ្វើ assignment ធ្វើរបៀបតាម flow នៃរៀនតែប៉ុន្តែជាក់ស្ដែងគឺយើងត្រូវការបទសោតរបៀបការងារធ្វើជាក់ស្ដែងខ្ញុំចាំបានថាពេលហ្នឹងពេលដែលអត់តន់ចប់ឆ្នាំទី1សូវបោះទេគឺខ្ញុំបាន intern នៅMBCC នៅក្រសួងប្រៃសណីគឺពេលហ្នឹងក្រសួងប្រៃសណីថ្មីដែលធ្វើនៅចិត្តសាលាប៉ែនហ្នឹងគឺតែធ្វើហើយតែអញ្ចឹងក៏ខ្ញុំមានឱកាសបានចូលទៅក្នុងដូចជា Department Cyber Security អញ្ចឹងខ្ញុំតែពេលហ្នឹងគឺអត់ចេះ research ទេទៅលេងទៅ internet ទៅអីចឹងហើយបងបងនៅហ្នឹងគាត់ឲ្យ research ពី security អញ្ចឹងគាត់ដឹង concept ខ្លះខ្លះតិចតួចអត់បានរៀនសរសេរកូដពេលហ្នឹងគឺស្ដាយក្រោយដែរដោយសារកត្តាខ្លួនឯងច្រើនជាងដែលអត់អត់ព្រមយកឱកាសហ្នឹងខំរៀនអញ្ចឹងតទៅដល់ពេលចិត្តបានចូល HRD ហើយខ្ញុំលាឈប់ពីស្លាយហ្នឹងទៅហើយខ្ញុំចូល HRD ទៅក៏បានលុតនៅ HRD ហ្នឹងមកទំហឹងអញ្ចឹងពេលដែល intern នៅឆ្នាំទីម៉ានដែរ intern នឹងជាចុងឆ្នាំទី1ព្រោះអីអេឆ្នាំទី2ណាយ intern ឆ្នាំទី2មួយឆ្នាំមុននឹងចូល HRD អញ្ចឹងយើងចូល HRD ឆ្នាំទី3បាទបាត់វាសោតពេញខ្លួនអត់សោតនឹងហើយខ្ញុំចំសុំបន្ថែមបន្តិចដែរបើសិនជាគ្នាយើងមានបំណងចង់ធ្វើការលើជំនាញផ្នែក IT នេះinternship វាសំខាន់មែនតើបើសិនជាយើងអត់មានសាលាណាដែលគាត់អាចរកការងារយើងបានផ្ទាល់ដូចសាលាដែលខ្លួននិយាយមិញ HOD Center ដែលជាសាលាដែលពួកខ្ញុំបានរៀនហ្នឹងគឺគេនៅពេលយើងរៀនចប់គេនឹងរកការងារយើងធ្វើក្រុមហ៊ុនមករើសយើងនៅសាលាហ្មងអញ្ចឹងយើងអត់ប្រវាយទេដឹងតែយើងចប់យើងមានការងារធ្វើហ្មងប៉ុន្តែបើស្អីយើងអត់បានចូលរៀនអញ្ចឹងទេ internship គឺវាសំខាន់មែនតើព្រោះខ្ញុំចាប់ផ្ដើមមើលឃើញថានៅពេលដែលទីកន្លែងណាមួយគេរើស internship គេប្រកាសជាសួរ experience យើងហ្នឹង internship ក៏ដោយក៏គេសួរតាក់ទងទៅនឹងប័ណ្ណពិសោធន៍ដែលយើងធ្វើ project ដែរ project ដែលយើងធ្លាប់ធ្វើ project អីខ្លះព្រោះ internship នៅពេលដែលគេរើសតាមផ្នែកឯងដូចយើងចង់ធ្វើ intern ខាងសរសេរ program អញ្ចឹងតែយើងធ្លាប់ធ្វើសរសេរ program ពីមុនមកអត់បើអត់មានធ្លាប់មានប័ណ្ណពិសោធន៍ទេខ្ញុំគិតថាគេពិបាកយកយើងព្រោះគេចំណាយពេល training ច្រើនតែហើយបើសិនជាយើងមានចំណេះដឹងខាងផ្នែកខ្ញុំគិតថាយើងអាចជាប់ហើយ internship នេះបើសិនជាយើងបានទទួលចូលជា internship ហើយខ្ញុំគិតថាយើងកុំតាន់អាចកើតទាំងប្រាក់បៀវត្សអីខ្ញុំឃើញនៅក្នុងTikTok មានគេនិយាយក្នុងចំណុចហ្នឹងថានៅពេលតែគាត់ដាក់ពាក្យធ្វើ internship គាត់សួរទទួលបានប្រាក់ខែប៉ុន្មានតែជាក់ស្ដែងខ្ញុំចង់បញ្ជាក់គ្នាយើងថាពាក្យថា internship មួយម៉ាត់សុំជា internship មួយម៉ាត់គឺគេអត់ឲ្យប្រាក់កម្រៃយើងទេអាចដែរបើសិនជាក្រុមហ៊ុនហ្នឹងគាត់មានអាចថាមានមើលមាន benefit ច្រើនគាត់អាចគិតថាអូខេយើងព្យាយាមខំប្រឹងច្រើនយើងធ្វើបានល្អគេនឹងអាចឲ្យ bonus យើងអីចឹងទៅប៉ុន្តែបើគិតជាប្រាក់ខែប្រចាំខែមកខ្ញុំគិតថាដូចជាអត់មានទេឲ្យតែគេផ្ដល់ឱកាសយើងរៀនខ្ញុំគិតថាល្អហើយអញ្ចឹងពេលដែលយើងដាក់ internship កុំតន់អាចគិតរឿងប្រាក់បៀវត្សតែនៅពេលដែលយើងចប់ internship នឹងហើយយើងនឹងចាប់ផ្ដើមនឹងមើលនៅពេលយើងទទួលបានការងារយើងប្រកាសជាដឹងហើយថាប្រាក់បៀវត្សរបស់យើងហើយអ្វីដែលយើងលះបង់នៅពេល internship នឹងវាឃើញផ្លែផ្កានៅពេលទទួលបានការងារនឹងហើយខ្ញុំមានប៉ុណ្ណឹងតកតងនឹង internship ហើយបើមួយទៀតបើសួរថាតើបើខ្ញុំបកទៅក្រោយវិញណារវាងធ្វើការបានលុយហើយនឹង internship ខ្ញុំរើសមួយណាខ្ញុំរើសយក internship ពួកឯងនៅពេលខ្ញុំទៅធ្វើ internship អត់បានលុយមែនតែខ្ញុំនឹងទទួលបានចំណេះដឹងបន្ថែមទៀតនៅកន្លែងការងារហ្នឹងហ្មងអញ្ចឹងខ្ញុំទទួលបានបទពិសោធន៍ដូច Kevin អីចឹងអត់ទេបើសិនជាយើងអាចរកការងារដែលត្រូវជំនាញហើយបានលុយជាតែណា basic salary អាច support យើងបានអាហ្នឹងទៅអាហ្នឹងហ្មងតែបើសិនជាបានហ្នឹង
ហេប៉ុន្តែប្រហែលយើងនៅឆ្នាំទី2ឆ្នាំទី3ហ្នឹងតែបើឆ្នាំទី3ខ្ញុំគិតថារៀងយើងអាចអ្នកដែលគាត់មានចំណេះដឹងខាងផ្នែក program ច្រើនណាគាត់នឹងអាចរកការងារបានហើយអមែន intern ទេប៉ុន្តែអ្នកដែលគាត់រៀង starter ប្រកបជាប្រហែលអាចតែអញ្ចឹងចំណុចហ្នឹងគឺចំណុចដែលយើងត្រូវពិចារណាដែរបាទបាទហ្នឹងហើយអាហ្នឹងក៏វាម្យ៉ាងដែរដោយសារតែអ្នកខ្លះថាគាត់រៀងនៅ starter ឬអីចឹងអញ្ចឹងយើងគួរតែតែយក intensive សិនទៅបាទជំនាន់ខ្ញុំចាំថាជំនាន់យើងរៀនហ្នឹងសំបីតែ internship ហ្នឹងក៏ពិបាករកដែរដោយសារតែក្រុមហ៊ុន IT វាអត់ទាន់មានច្រើនដល់ឡើយទេហ្នឹងហើយហ្នឹងហើយគេអត់ចង់ទាំងយកទេចាំហ្នឹងហើយបើសិនជាគ្នាយើងដែលខ្ញុំទទួលបានសំណួរច្រើនមែនទែននៅក្នុង TikTok ក៏សួរថាតើបើសិនជាគាត់ចង់រកឱកាសទៅតងទៅនឹង internship ហ្នឹងតើគាត់គួរទៅហត់តណាណាណាអញ្ចឹងសូមឆ្លើយនៅក្នុងវីដេអូនេះហ្មងព្រោះសំណួរច្រើនដែរអញ្ចឹងអ្វីដែលខ្ញុំដឹងគឺទីមួយគឺយើងត្រូវ join community ទាក់ទងទៅនឹង IT នេះបានច្រើនមានប្រហែល join ប៉ុណ្ណឹងទៅយើងអត់វាអត់ខាតទេសម្រាប់យើងព្រោះអីព័ត៌មានទាក់ទងទៅនឹងឱកាសខាងនេះគឺនៅក្នុងទាំងអស់ហើយចំណេះដឹងមួយចំនួនក៏មានការ update ច្រើននៅក្នុងនឹងដែរហើយបើយើងស្គាល់បងបងនៅក្នុងនឹងច្រើនយើងអាចមាន connection យើងនឹងមានអត្ថប្រយោជន៍ជាច្រើនទៀតនៅពេលថ្ងៃក្រោយអញ្ចឹងណាពេលយើងរៀនចប់ឬក៏យើងត្រូវការឱកាសងារធ្វើអីចឹងទៅហើយចាំមើលបើសិនជាគ្នាយើងចង់ដឹងខ្ញុំមិនអាចដាក់ link គ្រប់ទាំងអស់ដែលខ្ញុំស្គាល់នៅខាងក្រោមហើយមួយទៀតតកតងទៅនឹង website ឬក៏ app ដែលតកតងទៅនឹងគេឬបុគ្គលិកអីចឹងណាឬក៏មួយទៀតយើងចង់ intern នៅក្រុមហ៊ុនមួយណានៅធនាគារមួយណាយើងអាចអាសាចូលទៅ check website របស់គេព្រោះខ្ញុំឃើញធនាគារមួយចំនួនគេអត់ផុសនៅក្នុង social media ទេប៉ុន្តែគេដាក់នៅក្នុង website អញ្ចឹងអាហ្នឹងវាទៅតាមចំណងចំណុចចិត្តយើងដែរហើយគ្រប់ដែលខ្ញុំ mention មិញហ្នឹងគឺបើតាមខ្ញុំដឹងបច្ចុប្បន្នខ្ញុំស្គាល់តែ4 ទេហើយបើសិនជាមានអ្នកស្គាល់ទៀតអាចជួយ comment នៅគ្នាយើងដឹងខាងក្រោមផងវាអត់ខាតទេវាអាចជាអត្ថប្រយោជន៍សម្រាប់គ្នាយើងដែរហ្នឹងហើយមានអីបន្ថែមទៀតទេអូខេតើតោះនឹង intensive វាជាបន្លោកចាប់ផ្ដើមនៃការងាររបស់យើងអញ្ចឹងតែបាយទៅបានហ្នឹងទី1យើងត្រូវចេះសរសេរ CV ហ្នឹងគឺសំខាន់យើងត្រូវសរសេរឲ្យស្អាតមកហើយទី2យើងត្រូវចេះសរសេររកការងារសរសេររកការងារយើងអាច search ក្នុង Google ទៅដាក់ IT job ឬក៏ in Cambodia ឬក៏អីចឹងទៅហើយ apply ទៅបើដល់តែឃើញគេរើស developer ទោះបីគេអត់មាន announce ប្រកាសថាយក intern ក៏ដោយឲ្យតែបាន email ឲ្យចោលយកមក applyយកមក submit ហើយរៀនសរសេរ email រៀនពីក្រមសីលធម៌នៃជីវៈនៃរបៀបនិយាយហៅ protocol ទាំងការប្រើប្រាស់ tag របស់យើងទាំងការប្រើប្រាស់ការសន្ទនាជាវ័យឬអីយើងត្រូវចេះហ្នឹងហើយមួយទៀត profile សម្រាប់ Facebook TikTok អីអាហ្នឹងយើងលេងជាការសាស្ត្រអត់អីអត់មាន profile ប៉ិតឬអីអាហ្នឹងជារឿងធម្មតាតែយើងត្រូវមាន profile ទៀត professional ហ្នឹងគឺ LinkedIn យើងកាត់ LinkedIn មួយមកហើយតែយើងមាន LinkedIn ហើយអាហ្នឹងវាជាដូច CV អេឡិចត្រូនិករបស់យើងអញ្ចឹងយើងត្រូវធ្វើម៉េចទៀតយើងត្រូវធ្វើបច្ចេកនៅសាលាហ្នឹងថាយើងរៀនតាំងពី C++ Java ឬក៏អីចឹងប្រមូលវាអស់មកដាក់វាមក folder មកដុំហើយត្រូវចេះពីរបៀបរៀបរាប់ពីខ្លួនឯងយើងមិនមែនថានៅពេលយើងរៀបរាប់ទៅយើងអួតពីខ្លួនឯងឬអីទេតែហ្នឹងគេហៅថាជាការបង្ហាញប្រាប់ខ្លួនឯងទៅកាន់ប្រពលោកវិញគេអាចមើលយើងដឹងហើយអញ្ចឹងយើងត្រូវចេះពីរបៀបប្រាប់ពីខ្លួនឯងមិនអួតពេកមិនដាក់ខ្លួនពេកហើយក៏មិនអោនលំទោតពេកអញ្ចឹងយើងប្រាប់គេដោយត្រង់មកជា description នៅក្នុង LinkedIn របស់យើងអញ្ចឹងមកអញ្ចឹង HR គាត់ scroll ឃើញទៅក៏អីមួយថ្ងៃណាដែលគេត្រូវការ junior ឬក៏ internship អីចឹងហ្នឹងជាឱកាសហើយហើយដូចខ្ញុំនិយាយមុនអញ្ចឹងអាហ្នឹងបើស្អីយើងប្រើ LinkedIn យើងចាំគេមករកយើងប៉ុន្តែបើស្អីយើងអត់ប្រើទេយើងត្រូវចេះ search job ហ្នឹងអត់ខ្វះបងធំចប់ KM HR ឬអីហ្នឹងហើយឬក៏នៅក្នុង LinkedIn ផ្ទាល់ហ្នឹង search មកហើយឲ្យតបាន email HR មក send ទៅ dear hiring manager I see the position អញ្ចឹងសុំគេ3ខែទៅ6ខែឬអីសំខាន់ឲ្យបានចូលទៅអាហ្នឹងយើងស្គាល់បរិស្ថានការងារអាហ្នឹងគឺជាឱកាសរបស់យើងអញ្ចឹងបង្ហាញស្នាដៃនៅពេលហ្នឹងហ្នឹងអាហ្នឹងជាកន្លឹះនៅក្នុងការអីគេ hook ឬក៏ studio ការងារតំបងរបស់យើងហ្នឹងហើយKevin ក៏បានរៀបរាប់ខ្វះខ្វាយមែនតើតកតងទៅនឹងរបៀបក្នុងការធៀបខ្លួន
ដាក់ internship ហើយខ្ញុំក៏ធ្លាប់បានធ្វើវីដេអូមួយដែរតាក់ទងទៅនឹងរបៀបក្នុងការត្រៀមខ្លួនធ្វើ internship ហើយខ្ញុំអត់ចង់និយាយសាស្ត្រឡើងវិញទៀតទេគ្នាយើងបើសិនជាចង់ច្បាស់អាចទៅមើលវីដេអូដែលខ្ញុំធ្លាប់ធ្វើបានហើយខ្ញុំគិតថាដូចជាអត់ចាំបាច់មានអីទៅមើលទៀតទេព្រោះ Kevin បានបញ្ជាក់លម្អិតហើយតែចង់សួរបញ្ជាក់មួយការដាក់ internship ហ្នឹងដាក់មិនទៅការជំនាន់ហ្នឹងអូខេឥឡូវខ្ញុំអត់ដឹងថាអ្នកអ្នកផ្សេងចាប់ដាក់ហើយឥឡូវបត់សតជាក់ស្ដែងផងខ្ញុំដែលខ្ញុំដាក់ជាមួយនឹងនៅក្នុង Cyber Security Team ហ្នឹងគឺខ្ញុំស្គាល់មិនមែនខ្ញុំស្គាល់ទេការហ្នឹងគឺកុំព្យូទ័ររបស់ខ្ញុំហ្នឹងរបស់អ៊ីខ្ញុំហ្នឹងគាត់ Vlog ដោយ Virus Ransomware ការហ្នឹង Ransomware គឺល្បីមែនតើតែឲ្យខ្ញុំអត់ដឹងថាហេតុអីមិនវាឆ្លងមកកុំព្យូទ័រខ្ញុំទេពេលហ្នឹងក៏ខ្ញុំពេលហ្នឹងអាចថាអូខេអូខេនិយាយឥឡូវយើងនិយាយដល់ introvert extrovert អីដែរអូខេពេលហ្នឹងគឺខ្ញុំអត់មានសកលគុំអត់អត់ចេះនិយាយនៅខាងក្រៅទេប៉ុន្តែបើឆាតវិញគឺខ្ញុំខ្លាចថាជើងឆាតអញ្ចឹងខ្ញុំអត់អត់ខ្លាចណាគេអញ្ចឹងពេលហ្នឹងគឺខ្ញុំ search នៅក្នុង Facebook ដើម្បីរកអ្នកជំនាញខ្លាំងបកាខាង cyber security ហ្នឹងឲ្យគេជួយដល់ពេលទៅខ្ញុំឃើញលោកពូម្នាក់ហ្នឹងគឺគាត់ជាប្រធាន department ហើយគាត់ជា professor ដូចជាlecturer មួយធំណាស់ហើយគាត់មកទៅគឺបកាខាង cyber security ហ្នឹងតែខ្ញុំ screen shot ខ្ញុំយកផុសតាំងអីទៅដែរខ្ញុំមានទាំងអស់ហ្នឹងបង្ហាញទៅគាត់ហើយហាយទៅគាត់ដំបូងគឺខ្ញុំអត់រំពឹងថាទទួលបានការ reply ពីគាត់ទេប៉ុន្តែខ្ញុំចិត្តសៀងនៅក្នុង internet គឺខ្ញុំចូលចិត្តអាចឹងចឹងអញ្ចឹងខ្ញុំមកស្ទុះក្រោយមកគឺឃើញគាត់ reply គាត់ប្រាប់យើងពីហេតុអីបានឆ្លងឬក៏អីអីហើយក្នុងវិធីការពារឬអីចឹងហើយគាត់ប្រាប់ថាវាមិនអាចគឺអត់អាចរំលោះយកឯកសារមកយើងបានវិញទេរិនសំវេហ្នឹងហ៎បើស្អីយើងព្យាយាមបងលុយយើងនៅតែបងរហូតតែខាតបងអញ្ចឹងឯកសារបងហ្នឹងគឺបោះចោលហើយបើយើងមាន backup អាហ្នឹងគឺល្អអញ្ចឹងអញ្ចឹងក៏ខ្ញុំស្ដាប់តាមគាត់ហើយក្រោយមកគាត់ថាគាត់ត្រូវការ internship cyber security ឆ្នាំទី1ទី2អញ្ចឹងតែក៏ខ្ញុំសួរគាត់ថាតើខ្ញុំអាចដាក់បានអត់ក៏គាត់ថាឲ្យ send CV ទៅក៏ខ្ញុំ send CV ទៅបន្ទាប់មកគេគាត់ហៅខ្ញុំទៅធ្វើការតែម្ដងសំភីអីចឹងហើយអីដែរគួរអស់សំណាយហ្នឹងគឺខ្ញុំពាក់បញ្ចេញផ្ទាត់ហើយពាក់អាវជើងទៅសំភីពេលហ្នឹងគឺខ្ញុំទៅបានគាត់អប់រំបន្តិចដែរដោយសារតែដែលណាថាទោះបីថាយើងអូខេយើងនិយាយថា IT គឺ freedom ប៉ុន្តែកន្លែងខ្លះគឺយើងត្រូវ respect បទដ្ឋានមាត្រដ្ឋានឬក៏វិន័យនៅក្នុងស្ថាប័នរបស់គេដែរអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំក៏តើទូបានមេរៀនមួយហ្នឹងដែរគឺហ្នឹងហើយគ្នាយើងសុំកុំយកកំរូតាមហ្នឹងណែកុំចូលកំរូតាមបាទក៏ប៉ះដោយសារតែយើងអត់ទាន់បានរៀននៅជំនាញមួយគេហៅថា soft skill ចាំហ៎បាទហ្នឹងហើយហ្នឹងវាហ្នឹងហើយវាសំខាន់ម្យ៉ាងណាវាជាគេហៅថាចំណេះដឹងបំណិនជីវិតឬក៏របៀបធ្វើឲ្យយើងរស់នៅក្នុងសង្គមហ្នឹងហើយគ្នាយើងមួយចំនួនប្រហែលជាអត់តន់ស្គាល់អីទេ soft skill ទេហើយយើងរៀននៅសាលាក៏គេមិនតែមានមុខវិជ្ជា soft skill ហ្នឹងដែរខ្ញុំបានស្វែងយល់ពីជំនាញនេះការខ្ញុំចូលរៀននៅរៀន scholarship នៅ HD ទេចាំហ៎យើងអាចថាយើងទទួលបានពីកន្លែងមកច្រើនអាចពី HD ខ្លះពីជាស្ដែងគឺសង្គមតែម្ដងទៅពេលយើងពីកន្លែងមួយទៅកន្លែងមួយហើយអាយុរបស់យើងកាន់តែកើនអីចឹងទៅយើងកាន់តែដឹងបើដំបូងឡើយពីមុននៅថាយើងធ្វើដេវមិនដំបូងគឺនៅរៀងរឹងលក្ខណៈថាយើងទៅខលយើងធ្វើតែការធ្វើការងារទៅជាមួយកុំព្យូទ័រអីចឹងយើងមិនបាច់ចង់គួរសំឬក៏អីប៉ុន្តែជាក់ស្ដែងវាមិនចឹងទាំងអស់ទេហើយយើងត្រូវចេះអាជំនាញតន់ហ្នឹងព្រោះឲ្យវាដូចជាដូចខ្ញុំនិយាយចឹងគឺវាជាជំនាញរស់ធ្វើឲ្យយើងបង្កើត connection ឬអីចឹងផ្សេងៗគឺត្រូវការជំនាញតន់ហ្នឹងបន្ថែមអញ្ចឹងចំពោះខ្ញុំតើតងទៅនឹងដូចខ្ញុំបញ្ជាក់មកអញ្ចឹងពេលដែលខ្ញុំស្គាល់ជំនាញនេះច្បាស់គឺខ្ញុំរៀននៅសាលា HOD Center ដែលជាសាលាដែលផ្ដល់ scholarship ឲ្យខ្ញុំរៀនខ្ញុំតាំងពេលដែលខ្ញុំបានជំនាញនឹងមកហើយខ្ញុំយល់អំពីចំណុចនឹងហើយខ្ញុំចាប់ផ្ដើមការប្រែខ្លួនឯងទាំងការរៀបចំខ្លួនយើងពេលខ្លះយើងដឹងថារបៀបរៀបចំខ្លួនឲ្យសមរម្យមិនប៉ុន្តែវាទៅតាមលទ្ធភាពដែរពេលហ្នឹងអត់តមានអឺ income អញ្ចឹងយើងអាចទិញអីបានទេ
អញ្ចឹងយាយយើងមានប្រមាណយើងឆ្នៃយើងឆ្នៃប៉ុណ្ណឹងបាទអញ្ចឹងយើងធ្វើយើងធ្វើឲ្យអស់ដូចជាម៉ូតសក់យើងអាចមានធ្វើឲ្យមានភ្លីយើងអាចតាមនឹងទៅវាអត់មានត្រូវការ require យើងត្រូវមានលុយសិនអីហើយសម្លៀកបំពាក់ណាដែលស្អាតស្អាតស្អាតអស់ហើយប្រមូលមកហើយឆ្លៀកទៅធ្វើការទៅសម្ភាសទៅកុំធ្វើគំរូតាម Kevin មិញដែលទៅសម្ភាសពាក់យើងផ្ទាត់ទៅពាក់អាយុទៅហ្នឹងហើយហ្នឹងហើយអូខេមែនទោះបីថាពេលហ្នឹងតែហ្នឹងអាចថាយើងគិតថា hard skill យើងល្អអញ្ចឹងណា GPA យើងល្អអញ្ចឹងតែចាស់ស្ដាយអាហ្នឹងវាមិនមែនជាអីដែលយើងយកមកពាក់លើទ្រូងហើយដើរពើងអាហ្នឹងវាអត់ល្អអាហ្នឹងបាទហ្នឹងហើយបើគិតពីមកដល់ពេលបច្ចុប្បន្នវិញខ្ញុំគិតថាយើងរៀនពីសង្គមវិញតើតង soft skill ហ្នឹងយើងប្រកាសជារៀនបានច្រើនពីសង្គមដោយ Kevin និយាយមិនអញ្ចឹងខ្ញុំក៏មានអារម្មណ៍អញ្ចឹងដែរយើងរៀននៅសាលាអត់គ្រប់ទេគឺសង្គមបច្ចុប្បន្នគឺបរិញ្ញាច្រើនមែនទែនយើងចូលសង្គមមួយអាចនឹងឃើញបរិបទផ្សេងចូលសង្គមមួយអាចនឹងឃើញបរិបទផ្សេងហើយយើងអាចនឹងពិចារណាអំពីបរិបទនីមួយៗមកដើម្បីឆ្នៃខ្លួនឯងនៅសង្គមយើងវិញហ្នឹងហើយអញ្ចឹងខ្ញុំផ្លាស់ប្ដូរបានច្រើនដែរតទៅទៅនឹងអំឡុងពេល5ឆ្នាំដែលយើងចេញមកធ្វើការហ្នឹងអូខេយើងបាននិយាយច្រើនហើយតទៅទៅនឹងចំណុចនេះខ្ញុំគាត់ថាគ្រប់គ្រាន់ហើយទេហើយអាចแชร์បាននេះយើងបន្ថែម2 3ចំណុចទៀតទៅអាចថាពេលវេលាយើងរៀងច្រើនហើយយើងបន្ថែម2 3ចំណុចទៀតយើងអាចនឹងបញ្ចប់នៅអប isode 1របស់យើងហ្មងអញ្ចឹងជួយแชร์បន្តិចបាននេះថាតើរបៀបនៅ apply នៅ scholarship យើងហ្នឹងមិនដែរហើយយើងបានត្រៀមអីខ្លះដែរជាគាត់តែជាបទពិសោធន៍យើងផ្ទាល់ទេដើម្បីអាចជាគំនិតឲ្យគ្នាយើងក៏បានត្រៀមទុកមុនដែរអញ្ចឹងណាអូខេក៏ជាចំណុចល្អដែរហើយតរប់ទៅកាន់ពេលខ្ញុំទី12គឺខ្ញុំព្យាយាមរក scholarship តាំងពីទី12ណាប៉ុន្តែខ្ញុំក៏ដឹងសមត្ថភាពដែរថាវាពិបាកនឹងរកដោយសារតែបើយើងនិយាយពីនិទេស AB គឺឱកាសច្រើនមែនតើការជំនាន់ដែលគេធ្វើកំណែទម្រង់ហ្នឹងប៉ុន្តែសម្រាប់អ្នកនិទេស CD EA ហ្នឹងគឺពិបាកបន្តិចអញ្ចឹងអីនៅពេលយើងរកគឺបើសិនយើងអាចរកបានមានអាហារូបករណ៍របៀបណាក្រីក្រឬក៏ជាអង្គការជួយអីទេយើងបានហ្នឹងប៉ុន្តែរកអាហ្នឹងគឺមិនទាំងបានទៀតព្រោះអាហ្នឹងក៏គេត្រូវការនិទេសឬក៏អីចឹងដែរអញ្ចឹងខ្ញុំស្វាស្វែងតាំងពីទី12មកដែរដូចនិយាយខ្ញុំស្វាស្វែងតាំងពីអាហារូបករណ៍របស់កូរ៉េរបស់អីផ្សេងផ្សេងគឺអត់បានទេគឺអត់ហ្នឹងហើយគឺអត់បានហើយក្រោយមកទៀតនៅពេលខ្ញុំរៀនឆ្នាំទី1ក៏ខ្ញុំនៅតែស្វាស្វែងដូចគ្នាតែក៏អត់បានឆ្នាំទី2គឺស្វាស្វែងដែរគឺប៉ុន្តែគឺបានបន្តិចហ្នឹងហើយគឺបានទៅរៀនគួរបន្ថែមនៅ CKC អាហ្នឹងគឺមិនពិបាកទេដោយសារតែពេលហ្នឹងយើងដូចខ្ញុំនិយាយចឹងទី1យើងចេះសេ CV ទៅហើយយើង apply ទៅហើយយើង apply ទៅហើយយើងធ្វើម៉េចឲ្យ GPA យើងល្អ 3.0 ឡើងគឺល្អហើយកន្លែងណាគេ accept ដែរមិនថាទៅក្នុងប្រទេសឬក្រៅប្រទេសចឹងយើងធ្វើអាហ្នឹងឲ្យល្អទៅយើង apply បានហ្នឹងហើយរបៀបទៅសេរបៀបតតែងរបៀប format ឬក៏អីហ្នឹងយើងត្រូវប្រុងប្រយ័ត្នអាទាំងអស់ហ្នឹងគឺជាចំណុចចំណុចដែរដែលគេគិតថាយើងជាមនុស្សមានទំនួលខុសត្រូវហើយមកចាត់ហើយអាចយកយើងទៅធ្វើជាការរបស់គេបានធ្វើការឲ្យ scholarship គឺគេអត់ចង់ឲ្យយើងទៅរៀនរបៀបឡែឡែឬក៏អីចឹងគេចង់បានគុណភាពដែរហើយហ្នឹងហើយហ្នឹងគឺជាការ apply ចូលហើយមួយទៀតនៅពេលខ្ញុំចូលឆ្នាំទី3ហ្នឹងគឺខ្ញុំក៏ apply ចូល HRD ហ្នឹងតំបងក៏ពិបាករំងថាជាប់ដែរដោយសារតែវាមានការប្រកួតប្រជែងខ្លាំងហើយវាពិបាកដែរសម្រាប់ខ្ញុំគឺត្រូវធ្វើប្រឡងសរសេរប្រឡងសម្ភាសហើយបានចូលអញ្ចឹង apply នៅ HRD ក៏វាអត់ខុសអីពីចូល CKCC ដែរយើងត្រូវមាន CV CV ហ្នឹងគឺយើងត្រូវចេះរៀនសរសេរដូចខ្ញុំនិយាយមុនហ្នឹងការរៀនចេះសរសេរ CV អត់ជាលំបាកអីទេយើងគ្រាន់តែធ្វើមិនឲ្យវា consistent មានការសរសេររបស់យើងនៅក្នុង format អីហ្នឹងឲ្យវាស្អាតមកហើយកុំឲ្យមានខុសពាក្យពេចន៍មកហើយមួយទៀត GPA របស់យើងគឺសំខាន់មែនទែនយើងធ្វើមិនកុំឲ្យនៅក្រោម 3.0 ទៅយើងយក 3. ឡើងរហូតទៅគឺយើង apply ទៅយើងដឹងតែជាបេក្ខជនលេខធ្លោហើយ3ចុះ2ចុចជាងឬអីក៏អត់មានបញ្ហាដែរតែគាត់ថាវាស្ថិតក្នុងការប្រកួតប្រជែងអញ្ចឹងណាអញ្ចឹងការប្រឡងសរសេរឬក៏ការប្រឡងអីផ្សេងផ្សេងឬក៏ការ interview អីហ្នឹងអាហ្នឹងយើងត្រូវធ្វើអាហ្នឹងឲ្យលេខធ្លោឡើងវិញបើស្អីយើងឯកសារឬក៏
ដល់ខ្ញុំបានបោះយើងប្រតិបត្តិទៅបើយើងអត់សូវល្អអាហ្នឹងយើងត្រូវលិចធ្លោនៅពេលយើងបរហានលោកវិញហ្នឹងក៏វាជាចំណុចម្យ៉ាងម្នាក់ដែរហើយហ្នឹងគឺជាប៉ុណ្ណឹងហើយនៅការដាក់ score zip សង្កថានៅពេលយើងជាប់ហើយដល់វគ្គសម្ភាសគឺវគ្គចុងក្រោយហ្នឹងសង្កថាពេលហ្នឹងយើងជាប់70% ហើយប៉ុន្តែជុំក្រោយក៏មានធ្លាក់នឹង 30% ហ្នឹងដែរតើតងទៅនឹងការដូចមុនហ្នឹងអញ្ចឹងគឺការស្លៀកពាក់ការគៀវរៈកិច្ចអីអីផ្សេងផ្សេងប្រូតូកូលរបស់យើងឯងនៅពេលយើងទៅជួបខាង director ខាង interviewer របស់យើងហ្នឹងអាហ្នឹងគឺយើងត្រូវចេះមែនតើតើតងទៅនឹងអាសុជីវធម៌បែបខ្មែរឬអីចឹងទៅបើថាអូយើងសម័យសតវត្សទី21អីក៏ដោយតែនៅពេលដល់កន្លែងសាច់ការជាក់ស្ដែងអាហ្នឹងយើងត្រូវចេះបត់បែនខ្លះដែរហ្នឹងជាក់ស្ដែងបាទបើខ្ញុំនៅពីខ្មែរគឺខ្ញុំចូលចិត្តបែបលក្ខណៈ still freedom អីចឹងដែរតែនៅពេលចូលដល់កន្លែងដែលគេមានលើក្រោមពោះទៀបចាស់ទុំអីក៏ខ្ញុំចេះបត់ទៅតាមហ្នឹងដែរខ្ញុំអត់ទៅតាមអាចលើសបើសឬអីចឹងទៅបាទតែនិយាយចឹងដូចលើខ្លួនឯងតែអត់អីអត់អីហើយនេះសាប់ដឹងហើយហើយមិញអត់តមិនសួរចំនួនមួយតើមានបានត្រៀមអីខ្លះអត់ពេលដាក់ scholarship ហ្នឹងព្រោះយើងត្រូវប្រឡងតើអត់តេសប្រឡងបាទបាទអូខេសម្រាប់ CKCC ដូចជាមិនមានបញ្ហាទេតែសម្រាប់ HRD អាហ្នឹងប្រណាក់សួរខ្ញុំប្រហែលជាគាត់ឆង់ឲ្យខ្ញុំមានថា export ឬក៏បង្ហាញទៅលើ HRD ហ្នឹងឯងអញ្ចឹង HRD ហ្នឹងហ្នឹងហើយគឺយើងត្រូវត្រៀមweb basic ហ្នឹងមាន html css javascript ប៉ុណ្ណាហើយនឹង logic ហើយនឹង java មួយចំនួនទៅថាគេឲ្យយើង print គេឲ្យយើងបង្ហាញគេដាក់ជាតកៈណាមួយឲ្យយើងថាំងបង្ហាញទៅចេញលទ្ធផលអីវាជា multiple question អីទៅអាហ្នឹងដូចជាមិនជាលំបាកទេបើស្អីយើងឆ្លងឆ្នាំទី1ទី2រៀន OOP អីច្បាស់អាហ្នឹងគឺខ្ញុំគាត់ថា easy ហើយសម្រាប់ web development យើង practice នៅចូល W3 school ហ្នឹងយើងអាចអនុវត្ត question វាទាំងអស់ហ្នឹងទៅគឺសឹងតែថាដូចទាំងអស់អានេះខ្ញុំមិនមែន export វិញ្ញាសាទេតែវាជាកន្លឹះនៅក្នុងការធ្វើលំហាត់ហ្នឹងដែរចុះអាចចូលទៅ practice នៅ website លំហាត់បានទេលំហាត់ជាក់ស្ដែងលំហាត់ហ្នឹងបើពីមុនគឺខ្ញុំអ្នកធ្វើណាស់តែឥឡូវគឺខ្ញុំឃើញមានយុវជនម្នាក់ណានោះគឺគាត់បង្កើតលំហាត់ហ្នឹងអញ្ចឹងខ្ញុំគាត់ថាប្រហែលជាយើងអាចសាកល្បងមើលបានតែខ្ញុំអត់ដឹងថាលំហាត់ហ្នឹងក្នុងហ្នឹងគឺធ្វើលំហាត់ដូចគេខ្លះហ្នឹងតែយើងអាចសាកចូលសាកបងបាទនៅធ្វើដោយកូនខ្មែរហ្នឹងអញ្ចឹងក្រុមផ្ទាល់ផលិតផលកូនខ្មែរគាត់តែរំលឹកបច្ចេកដែលធ្លាប់ធ្វើយាបច្ចេកលំហាត់ជាបច្ចេកដែលក្រុម Kevin ធ្វើបានចំណាត់ថ្នាក់លេខ1បាទអូចាំអត់ផ្លិចទេបាទនិយាយអញ្ចឹងគេដឹងខ្ញុំណាគេអស់ហើយអូដឹងតែគ្នាយើងគ្នាអត់អីទេបាទបាទនេះបើសម្រាប់ខ្ញុំវិញណាពេលនឹងខ្ញុំស្វាស្វែងមែនតើពេល apply scholarship ខ្ញុំអត់ចាំបាច់ទៅនិយាយពីណាមកទេព្រោះ scholarship ដែលខ្ញុំបានដាក់ដំបូងគេហ្នឹងគឺ HRD ហ្នឹងហើយអត់ដឹង scholarship ឯទាំងអស់តោះតាជួប HRD បានដឹងថាមាន scholarship អញ្ចឹងខ្ញុំស្វាស្វែងមែនតើព្រោះជា scholarship ទី1ហើយខ្ញុំមកចង់ធ្លាក់ទេអញ្ចឹងខ្ញុំទៅរៀនបំពេញនៅសាលាបឋមទៀតហើយខ្ញុំគិតថាដោយសារតែការព្យាយាមរបស់ខ្ញុំហ្នឹងហើយទើបខ្ញុំអាចជាប់នៅ scholarship នឹងបានអាចថាលោកគ្រូអ្នកគ្រូគាត់មើលឃើញអំពីការព្យាយាមរបស់យើងដែរខ្វះខាតទីទួចអីគាត់អាចនឹងអធិស្ឋានដែរព្រោះយើងសុខចិត្តចំណាយលុយទៅរៀនបន្ថែមដើម្បីពង្រឹងសមត្ថភាពចូលធ្វើការជិតតេស្តធ្វើអីចឹងណាហើយខ្ញុំយើងអត់ច្បាស់ទេយើងអត់ដឹងថាតើកំណែតម្រង់គេនឹងអាចផ្លាស់ប្ដូរការធ្វើតេស្តភាសាអីខ្លះផ្សេងព្រោះច្រើនជំនាន់ដែរតែមកដល់ជំនាន់នេះជំនាន់ទី11ជំនាន់ទី12ហើយអញ្ចឹងបើសិនជាខុស technical តើតោងភាសា programming ឡើងវិញយើងអាចនឹងបត់បែនតាមហ្នឹងយើងអាចចូលទៅមើល detail បន្ថែមទៅហើយអានេះគាត់ថាជាអ្វីដែលយើងចង់ចែករំលែកឲ្យគ្នាយើងដឹងទេហើយហ្នឹងហើយយើងចំណុចនេះយើងនិយាយតែប៉ុណ្្នឹងសិនបានហើយដោយសារតែម៉ោងយើងកាន់តែច្រើនហើយហើយ Kevin ក៏មើលទៅដូចរៀងទុនភ្នែកដែរអញ្ចឹងយើងអាចចូលចំណុចដោយសារតែវារៀងយប់ដែរអញ្ចឹងយើងចូលចំណុចមួយទៀតតកតងទៅនឹងការផ្ដល់នៅ
advice ទៅដល់អ្នកដែលគាត់អាចថាជាអ្នក IT ចំនួនថ្មីណាបងប្អូនដែលគាត់កំពុងតែរៀននៅវិទ្យាល័យឬអនុវិទ្យាល័យឬក៏គាត់កំពុងតែរៀនផ្នែក IT នឹងឆ្នាំទី1ឆ្នាំទី2តើគេបានឲ្យមានជា advice ទៅពួកគាត់ទេអាចឲ្យបន្តិចណាខ្ញុំដូចជាអត់មាន advice ទេគាត់ថាបើសិនជាយើងហើយស្រឡាញ់ហើយខំរៀនទៅហើយព្យាយាមធ្វើ project ធ្វើ project ឲ្យបានច្រើនហើយថាបើសិនជាយើងទៀន C ប្រឹងធ្វើតែ C ហ្នឹងសិនទៅឬក៏ C++ ប្រឹងធ្វើ C++ ដើម្បីឲ្យច្បាស់មួយច្បាស់មួយមួយច្បាស់មួយនៅពេលយើងចាញ់មួយច្បាស់មួយយើង load ទៅភាសាមួយផ្សេងទៀតគឺលឿនហ្នឹងប៉ុន្តែបើស្អីយើងព្យាយាមរត់តាមច្រើនហើយព្យាយាមរត់តាមអ្វីដែលសង្គមបច្ចុប្បន្នគេកំពុងតែល្បីល្បាញឬក៏អីចឹងអាហ្នឹងយើងអាចរត់បានសិនជាយើងប្រកែអាហ្នឹងគឺខ្ញុំលើកទឹកចិត្តបើស្អីយើងរៀនបានច្រើនពេលតែមួយណាគឺខ្ញុំសរសើរឲ្យលើកទឹកចិត្តតែបើស្អីយើងអត់អាចធ្វើចឹងបានទេយើងធីបឬក៏យើង shut down បិទអាហ្នឹងចោលមួយសិនទៅឲ្យសង្ងំធ្វើពីអីដែលជាដែលមាននៅចិត្តចិត្តដៃយើងបច្ចុប្បន្នហ្នឹងឲ្យធ្វើឲ្យវាច្បាស់ទៅតោះមកយើងអាចធ្វើឲ្យអាផ្សេងផ្សេងចិត្តនៅឆ្ងាយពីដៃយើងកាន់តែល្អហើយអាហ្នឹងវាបានទៅនឹងការរៀបអត់ចឹងបើយើងរៀបពីក្រោមទៅលើវាតាន់ល្អហើយវាទៅមុខទៀតក៏វាច្បាស់ទៅតាមហ្នឹងដែរវាធ្វើឲ្យទំលាប់ច្បាស់លាស់របស់យើងពីតូចទៅធំហ្នឹងគឺវាល្អចែយើងព្យាយាមច្បាស់មកច្រើនទេវាដូចផុយៗធូធូចឹងហ្នឹងហ្នឹងហើយហ្នឹងហ្នឹងមានតែប៉ុណ្្នឹងទេនឹងហើយអានេះក៏ជាចំណុចអ្វីដែលខ្ញុំចង់ផ្ដល់ទៅអ្នកស្ដាប់តែគឺសរៀងទៅនឹង Kevin ដែរខ្ញុំគិតថា advice ដែលខ្ញុំចង់ឲ្យហ្នឹងគឺភៀមឲ្យគ្នាយើងច្បាស់អំពីគោលដៅរបស់យើងបើយើងចង់ធ្វើ web យើងទៅ web ចង់ធ្វើ mobile យើងទៅ mobile កុំងាករេតាមអាចថាងាករេបានដែរបើសិនជាយើងអាចប៉ុន្តែដូចខ្ញុំបច្ចុប្បន្នការយើងនៅរៀនខ្ញុំក៏មានជំនាញខាង mobile app ដែរតែដល់ពេលខ្ញុំទៅធ្វើការគឺអត់មានគេអរិះខាងផ្នែក mobile app ទេអញ្ចឹងក៏ខ្ញុំសម្រេចចិត្តធ្វើ web ដោយសារអីការងារគឺយើងរៀងចៀនបន្តិចអញ្ចឹងដោយសារសម័យកាលណាតែសម័យកាលនេះខ្ញុំគាត់ថាមិនចង្អៀតដូចមុនទេយើងអាចកំណត់គោលដៅយើងច្បាស់បានហើយបើសិនជាសួរថាឥឡូវយើងធ្វើ web បាន5ឆ្នាំហើយចង់ទៅធ្វើ mobile វិញបានអត់អាតាមអ្វីដែលយើងចូលចិត្តបានប៉ុន្តែសួរថាដើម្បីអីអានេះខ្ញុំមកមូលហេតុឲ្យខ្លួនឯងអត់បានអញ្ចឹងក៏ខ្ញុំអត់បកទៅវិញទៅខ្ញុំសម្រាប់ចិត្តថាខ្ញុំឆ្លាញ់ web នេះហើយទាំង front end ទាំង back end យើងអាចនឹងរៀងឆ្អិនពេកហើយហើយទៅតាមភាសាដូច Kevin និយាយអញ្ចឹងភាសាមិនរើសទេយើងតាម trend ពេកដូចបច្ចុប្បន្នយើង trend python ដែរPython គឺងាយស្រួលប៉ុន្តែបើសួរថាតើឱកាសការងារនៅក្នុងប្រទេសខ្មែរមានច្រើនទេខ្ញុំឃើញអត់សូវមានច្រើនទេអាចមានក្រុមហ៊ុនមួយចំនួនគេចាប់ផ្ដើម start project ថ្មីហើយអ្នកដែលគាត់ develop ហ្នឹងគាត់អាចរើស project រើសភាសាដែលគាត់ចង់ apply បានតាមចិត្តរបស់គាត់អញ្ចឹងគាត់ឃើញភាសាណាដែលវា trend គាត់យកមកហើយវាមានភាពងាយស្រួលមែនព្រោះហើយក៏អាចទៅរួចដែរដោយសារតែគាត់ start ពី0មកប៉ុន្តែបើសួរក្រុមហ៊ុនធំៗដូច bank ដូចអីតើគេអាចនឹងរើស system គេទាំងអស់មក apply python បានហើយខ្ញុំគាត់ថាពិបាកមែនទែនទោះជា apply បានក៏ចំណាយពេលរាប់ឆ្នាំដែរអញ្ចឹងទីផ្សារការងារដូចខ្ញុំធ្វើបច្ចុប្បន្នខ្ញុំធ្វើតែតងទៅនឹង Java តាំងពី start មកទោះយើងរៀន mobile app ក៏យើងយក Java មកសរសេរដែរតែរៀន Android យើងយក Java មកសរសេរដែរអញ្ចឹងតាំងពីហ្នឹងមកខ្ញុំ Java រហូតអត់មានផ្លាស់ប្ដូរទេតែគាត់តែផ្លាស់ប្ដូរ framework ការនៅរៀនយើងធ្វើ Spring Boot អញ្ចឹងទៅតែដល់ពេលមកបើកាយស្ដាយយើងធ្វើមាន library របស់ក្រុមហ៊ុនអីចឹងទៅអញ្ចឹងវាអាចនឹងទៅតាមជាក់ស្ដែងទៅយើងនៅតែអាចរៀនបានព្រោះយើងមាន concept ការសរសេរ code ហើយចង់បត់បែនទៅណាក៏បានដែរអាហ្នឹងអ្វីដែលខ្ញុំយល់ណាហ្នឹងហើយadvice របស់ខ្ញុំមានតែប៉ុណ្្នឹងហើយមួយទៀតខ្ញុំចង់បញ្ជាក់បន្ថែមថាបើសិនជាយើងមានអាចមានលទ្ធភាពក្នុងការរៀនអ្នកផ្ទះយើងអាចជួយ support យើងកុំតន់អាទៅធ្វើការអីយើងគួរតែផ្ដោតទៅលើជំនាញយើងឲ្យច្បាស់សិនទទួលបានការងារសិនហើយតែបើសិនយើងមានគោលដៅផ្សេងទៀតក៏ខ្ញុំមិននិយាយទៅអ្នកដែលគាត់ចង់ធ្វើការទេគាត់សុខចិត្ត
គួរតែយកពេលហ្នឹងទៅ intern យកបទពិសោធន៍វិញប្រសើរជាងទៅធ្វើការដើម្បីបានប្រាក់កម្រៃតិចតួចហ្នឹងពួក result ដែលយើងទទួលបាននៅពេលដែលយើងទៅធ្វើការគឺវាអាចនឹងច្រើនជាងពេលដែលយើងទៅធ្វើការបានប្រាក់កម្រៃតិចតួចហ្នឹងហ្នឹងហើយអាហ្នឹងជា advice ដែលខ្ញុំចង់ឲ្យគ្នាយើងមានតែប៉ុណ្្នឹងទេហើយយើងចូលចំណុចបន្ទាប់ទៀតដូចជាអស់ហើយយើងចាប់ផ្ដើមសង្ខេបចំណុចដែលយើងបានលើកមកតាំងពីដើមរហូតដល់ចប់ហ្នឹងអញ្ចឹងខ្ញុំនឹងធ្វើការសង្ខេបឲ្យគ្នាយើងបានស្ដាប់ឡើងវិញគឺទី1យើងបាននិយាយអំពីបទពិសោធន៍ដែលយើងកាលនៅរៀននៅវិទ្យាល័យទាំងការរើសនៅមុខវិជ្ជានិងការរើសនៅសាលាហើយតើយើងបាននឹងត្រៀមអីខ្លះក្នុងការ apply scholarship ក្នុងការរើសនៅសាកលវិទ្យាល័យដែលយើងនឹងទៅរៀនហើយមានតកតងទៅនឹងការជ្រើសរើសនៅជំនាញឲ្យបានច្បាស់លាស់នៅក្នុងវិស័យ IT នេះហើយតកតងទៅនឹងការត្រៀមខ្លួនដើម្បីធ្វើដាក់ពាក្យជា internship បទពិសោធន៍តកតងទៅនឹង internship និងការធ្វើការខុសជំនាញមានច្រើនមែនទែនហើយមានទាំងការ apply scholarshipនៅពេលដែលយើងរៀននៅសាកលវិទ្យាល័យផងដែរខ្ញុំគាត់ថាខ្ញុំសង្ខេបប៉ុណ្ណេះបានហើយបើសិនជាគ្នាយើងគាត់ថាខ្វះខាតចំណុចខ្លះណាគេអាចចូលទៅមើលវីដេអូពេញបានខ្ញុំគាត់ថាវីដេអូនេះខ្ទង់មួយម៉ោងជាងហើយហើយអរគុណមែនទែន Kevin ដែលបានចូលរួមនៅក្នុង podcast episode 1នេះខ្ញុំពួកយើងសង្ឃឹមថាepisode នេះនឹងអាចជួយគ្នាយើងដែលគាត់ជាអ្នក IT ជំនាន់ថ្មីហ្នឹងបានច្រើនហើយយើងនឹងអាចមាននៅepisode 2ទៀតហ៎ Kevin យើងមាន idea ខ្លះឡើយតើតង់ទៅនឹង episode 2យើងតើយើងនឹងធ្វើវាអីមាន idea ខ្លះនៅបាទខ្ញុំអត់តន់សន្យាទេតែយើងព្យាយាមអូខេអូខេអញ្ចឹងបើសិនជាគ្នាយើងអាចមានចម្ងល់អីតកតងទៅនឹងដោយសារតែ episode no episode season 1យើងផ្ដោតទៅលើអ្នក IT ចំនួនថ្មីអញ្ចឹងឲ្យតែសំណួរណាដែលគ្នាយើងចង់ដឹងតកតងទៅនឹងផ្នែក IT គ្នាយើងអាចសួរបានយើងនឹងយកសំណួរគ្នាយើងអាចបង្កើតជា topic មួយយើងមកធ្វើជា season 1ធ្វើជា episode បន្ទាប់ហ្មងហើយបើសិនជាអត់មានទេឬក៏មានតិចតួចអីយើងនឹងចាប់ផ្ដើមចេញគំនិតគ្នាយើងហ្មងភាសាគ្នានឹងអាចចេញជាប្រធានបទបន្ទាប់ឲ្យគ្នាយើងបានអូខេអរគុណច្រើនសម្រាប់ការតាមដានខ្ញុំគាត់ថាមួយម៉ោងជាងដែរគ្នាអាចយើងនិយាយថ្មីថ្មោងដែរជា podcast លើកទី1អញ្ចឹងបើសិនជាមានភាពខុសឆ្គងត្រង់ណាការនិយាយស្ដីអាចអធិស្ស្រ័យផងហើយបើសិនជារៀមច្បងដែលគាត់មានបបិសោតច្រើនជាងយើងឃើញពីចំណុចខ្វះខាតរបស់យើងក្នុងការនិយាយបើសូមអធិស្ស្រ័យហើយបើសិនជាមានជាការ feedback ដើម្បីស្ថាបនាអាចជួយ comment ឬក៏ chat ជា private មកពួកយើងបានពួកយើងស្វាគមន៍ជានិច្ចអរគុណច្រើនមានអីបន្ថែមទេ Kevin អរគុណទៅអ្នកស្ដាប់យើងអត់មានទេអរគុណដែរអ្នកទាំងអស់គ្នាអាចស្ដាប់ដល់ក្លាយនេះគឺក៏ចំណុចនេះដល់ចុងបញ្ចប់នៃ podcast ហ្នឹងហើយក៏សូមអធិស្ឋានឬក៏ផៃតោះចំពោះពាក្យសម្ដីណាដែលមិនសមរម្យខ្ញុំមានអារម្មណ៍ថាខ្ញុំនិយាយទៅរៀងរឹងដែរអញ្ចឹងគឺសូមអធិស្ឋានមែនតើអរគុណច្រើនហើយក៏សូម comment ឬក៏ពីគុណមកបើសិនជាមានពាក្យពេចន៍មិនសមរម្យអញ្ចឹងបាទអរគុណច្រើនអរគុណKevin បាទជាធ្លាប់មើលវីដេអូខ្ញុំធ្វើតវងការនិយាយស្អីខ្ញុំគឺរបៀបដូចគាត់ជាងរឹងដូចគ្នាប៉ុន្តែខ្ញុំជឿថានៅពេលដែលយើងធ្វើបានមួយអេពីសូតពីរអេពីសូតទៅគឺការអាប់ដេតយើងនឹងកើនឡើងតាមហ្នឹងហើយអញ្ចឹងដូចគាត់បាននិយាយអញ្ចឹងសូមអធិស្ឋានចំពោះអេពីសូតតវងផងហើយគោលម្ដងដែលយើងធ្វើគឺមានតែមួយគត់ចង់ចែករំលែកនៅបបផ្សោតរបស់យើងដែលធ្លាប់ឆ្លងកាត់ទៅអ្នកដែលគាត់ចង់ដឹងដូចជាបងប្អូនជំនាន់ក្រោយផងដែរអូខេអរគុណច្រើនជួបគ្នាសង្ឃឹមថាជួបគ្នានៅអេពីសូតក្រោយទៀតជម្រាបលាបាយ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 